សូមណែនាំគម្រោងសាច់ខាត AO Wi-Fi Wireless Internet អកសាយតាមផ្ទះបទពិសោធន៍ Wi-Fi 5G ល្បឿនរហូតដល់200 Megabit per second អាចស្វែងរកទិញបាននៅ Saichat Store ឥឡូវនេះភ្ជាប់គម្រោងសាច់ខាត AO Mobile ឥឡូវនេះលោកអ្នកនឹងទទួលបានទិន្នន័យ 5G បន្ថែម 10% ការប្រឡងជូននេះចាប់ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី30ខែមេសាឆ្នាំ2026នៅចាំមួយទៀតភ្ជាប់គម្រោងសាច់ខាត AO Mobile ឥឡូវនេះគម្រោងសាច់ខាត AO Wi-Fi Wireless Internet អកសាយតាមផ្ទះបទពិសោធន៍ Wi-Fi 5Gមុនបេក្ខជនកម្ពុជាទាំង6រូបអានឃើញសមត្ថភាពរបស់ខ្លួនហើយមានតែ Slide O Chris Diva និង JX ដែលបានមកដល់វគ្គផ្ដាច់ព្រាត់សប្តាហ៍នេះបេក្ខជនកម្ពុជាទាំង3បានចាប់ផ្ដើមបោះជំហានដំបូងរបស់ខ្លួនដោយត្រូវរៀបចំលក្ខណៈជាសិល្បករអាជីពមួយរូបវគ្គនេះបេក្ខជនត្រូវក្លាហានដោយបង្ហាញពីឥទ្ធិពលរបស់ខ្លួនសម្រាប់ការ debut ដំបូងនៅក្នុងនាមជាសិល្បករអាជីពឆ្លងកាត់នៅវិញ្ញាសាជាច្រើនតាំងពី level 1 ដល់ level 2បេក្ខជនកម្ពុជាទាំង3រូបបានអានឃើញសមត្ថភាពរបស់ខ្លួនជាច្រើនវិញ្ញាសាលំបាកនិងអស្ចារ្យជាច្រើនហើយពេលនេះពួកគាត់ទាំង3នឹងភ្លក្សរសជាតិនៅវិញ្ញាសា level 3ដែលមិនធ្លាប់មានពីមុនមកក្នុងប្រវត្តិសាស្ត្រប្រកួតចម្រៀង rap Chris Diva JN និង Slide O ស្វាគមន៍មកកាន់ level 3 វគ្គការត្រៀមលក្ខណៈជាសិល្បករអាជីពថ្ងៃនេះបេក្ខជនកម្ពុជាទាំង3របស់ The Next Level Rap Star បានមកដល់អគារផលិតកម្មបារមីដើម្បីត្រៀមខ្លួនសម្រាប់ការប្រកួតនៅក្នុងវគ្គផ្ដាច់ព្រាត់ពួកគេនឹងត្រូវជួបជាមួយនឹងនាយកផលិតកម្មមួយរូបនាពេលបន្តិចទៀតនេះបងក៏អត់ដឹងដែរព្រោះយើងត្រូវធ្វើវគ្គបន្តបងដឹងគេហៅមកតែបងដឹងដែរ Finally your favorite girl is here We are the top 3 honey ពេលវេលាដែលខ្ញុំនៅ The Next Level នេះគឺជាពេលវេលាដែលអស្ចារ្យបំផុតនៅក្នុងជីវិតរបស់ខ្ញុំ The Next Level Rap Star វគ្គចុងក្រោយហ្នឹងនឹងអស្ចារ្យបងដោយសារតា Top 3 អីវគ្គ Final ហ្នឹងគឺក្រៅហើយបត់មួយហ្នឹងសម្រាប់ខ្ញុំមកដល់ Top 3ខ្ញុំមានអារម្មណ៍ថាវគ្គនេះពិតជា challenge ខ្ពស់ហើយត្រូវការសមត្ថភាពខ្លួនឯងច្រើនជីវិ
វាសួរទាំងអស់គ្នា សួរ សុខសប្បាយបង សុខសប្បាយទាំងអស់គ្នា សុខសប្បាយ អង្គុយបាន Thank you បង អរគុណបងឈ្មោះយូគីហៅកាត់ហើយឈ្មោះពេញគឺមកពេជ្រហើយជា CEO របស់ភ្លើងគប់ក៏ដូចជា EP និង Director of The Next Level Rap Star ពេលមុនមកអង្គុយមិញនេះខ្ញុំបានកលេចមើលខ្លួនឯងនៅក្នុងបន្ទប់នេះថាឃើញមានអ្នកគេខ្លះ ឃើញ ពេញ top 3 Top 3ណាគេ Slide O អូខេ JX Chris Diva អញ្ចឹងទី1គឺសូមធ្វើការស្វាគមន៍ហើយនឹងអបអរសាទរដល់ Top 3ទាំង3រូប Top 3 Yeah ដែលចូលមកកាន់វគ្គផ្ដាច់ព្រាត់ហើយគឺនេះជា level ចុងក្រោយ level ទី3របស់ Next Level Rap Star ធ្លាប់តាជាក្មេងកាន់ទូរស័ព្ទ rap ក្បែររោងចក្រឥឡូវបានមកដល់នេះហើយមានអារម្មណ៍ថាលឿនមែនតើរយៈពេល 3-4 ខែដល់ top 3 JX Chris Diva Sly O អ្នកទាំង3រូបមកដល់ចំណុចនេះនៅ level 3របស់ The Next Level Rap Star អ្នកទាំងអស់គ្នាមិនមែនជាបេក្ខជនទៀតទេ Yes បង ទាំង3រូបគឺជា Rap Star គាត់ហៅពួកខ្ញុំថា rap star ខ្ញុំសប្បាយចិត្តខ្លាំងរំភើបមានអារម្មណ៍ថាអូដូចក្តីសម័យយើងខ្លាចជាការពិតព្រោះយើងចង់បានយូរហើយ បើទោះបីទាំងអស់គ្នាជា Rap Star ក៏ដោយតែនៅថ្ងៃចុងក្រោយនៃកម្មវិធីយើងមានតែម្នាក់តែប៉ុណ្ណោះដែលជា Rap Star នឹងលើក Champion លើកពានរបស់ The Next Level Rap Star ហើយទាំងគ្នាដូចប្រហែលជាបានដឹងហើយហើយខ្ញុំជឿថាក៏ជាមហិច្ឆតាដែលចង់បានដូចគ្នាដែរសម្រាប់ JVP របស់ The Next Level Rap Star ទី1ធំបំផុតគឺនឹងក្លាយទៅជាសិល្បករចុះកុងត្រាជាមួយប្រកម្មបារមីហើយនឹងមានឱកាសទៅឯ Empire Studio នៅឯសហរដ្ឋអាមេរិក Yes sir បង ចាំមែនហ្នឹង ចាំបងចាំចង់ទៅតាំងពីវគ្គ1បង អូខេហើយលើសពីនឹងទៀតជាជ័យលាភីក៏ដូចជាមានទឹកប្រាក់អាចឈ្នះចំនួន80លានរៀល ច្រើន បូករួមជាមួយនឹងជ័យលាភីពិសេសពីម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងផងដែរពី Tiger Yes អត់ដឹងទេអត់ដឹង មានអារម្មណ៍មិនដែរនៅពេលលើពាក្យថាមានតែម្នាក់ទៅ Champion មើលមុខគ្នាទិញមើលថាណាគេ អត់ដឹងឯងបងមើលទៅឃើញពៀនពេញភ្នែកហើយសម្រាប់ខ្ញុំអត់មានអារម្មណ៍អីទេខ្ញុំមានអារម្មណ៍មួយថាចង់យកលទ្ធផលទៅផ្ទះដោយអ្វីដែលខ្ញុំគិតមកពីផ្ទះថាខ្ញុំនឹងនាំលទ្ធផលល្អយកទៅជូនផ្ទះអញ្ចឹងខ្ញុំត្រូវធ្វើវគ្គបានភាសាតែឆ្អិចមិត្តភ័ក្តិមួយគ្នាដល់ពេលមកប្រកួតដល់វគ្គ final អញ្ចឹងខ្ញុំមានអារម្មណ៍ថារៀងបារម្ភពីខ្លួនឯងព្រោះខ្លួនឯងក៏ចង់បានលទ្ធផលនឹងដែរហើយជាអិចខ្ញុំសម្លឹងទៅមើលគាត់ក៏គាត់ពិតជាតម្រូវការលទ្ធផលនឹងមែនតើហើយខ្ញុំក៏គិតមកវិញថាអត់កើតទេព្រោះខ្ញុំបានដើរមកឆ្ងាយហើយអញ្ចឹងខ្ញុំត្រូវតែថងឲ្យអស់ពីសមត្ថភាពខ្លួនឯងបើសម្រាប់ខ្ញុំមិនត្រឹមចង់បានជាលទ្ធិទេខ្ញុំថែមតែចង់សាងកេរ្តិ៍ឈ្មោះខ្លួនឯងរីកខ្លាំងជាងនឹងទៀតបំណងធំគឺជាលទ្ធិដូចគ្នាតែបំណងកេរ្តិ៍ឈ្មោះធំហ្នឹងគឺធំជាងតែខ្ញុំចង់ឲ្យគ្រួសារខ្ញុំរីកមុខរីកមាត់ផ្លែកពីមុនហ្មងអ្នកដែលស្គាល់ពីមុនមកគឺផ្លាស់ប្ដូរហើយចង់ឲ្យគេ audience មិនថា fan មិនថាអ្នកណាទេគឺទទួលខ្ញុំជាខ្ញុំហ្មងអត់ fake ខ្ញុំហើយបងស្លាអូខ្ញុំចាត់ទៅគាត់គឺជាបងប្រុសម្នាក់ចិត្តរបស់យើងហ្នឹងប្រកួតគ្នាមែនប៉ុន្តែអារម្មណ៍មួយទៀតហ្នឹងគឺម្នាក់ណាឈ្នះក៏បានដែរតែខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពហើយសង្ឃឹមថាយើងទាំងពីរគឺនឹងលេចធ្លោដូចគ្នា សម្រាប់ខ្ញុំគឺចង់បង្កើតរូបភាពថ្មីមួយសម្រាប់ audience ហើយធ្វើឲ្យអស់ពីលទ្ធភាពរបស់ខ្ញុំមកនៅក្នុងវគ្គនេះខ្ញុំគិតថាមូលហេតុដែលខ្ញុំសំជាម្ចាស់ពានគឺដោយសារតែខ្ញុំអត់ដែលតលេក្នុងការច្នៃប្រឌិតមិនថាលើ fashion មិនថាលើចម្រៀងមិនថាលើការសម្ដែង សម្រាប់អេពីសូតទី12នេះយើងមាន challenge មួយដែល next level មែនតើអ្នកទាំងអស់គ្នាជា top 3យើងមាន3ចំណុចដូចគ្នាចំណុចទី1វាអត់ទៅណាឆ្ងាយពីចម្រៀងទេទាំង3រូបនឹងតម្រូវឲ្យបង្កើតនៅបទចម្រៀងមួយបទតែมันអាចធ្វើការ featuring collab ជាមួយសិល្បករណាមួយដែរត្រូវតែជាបទ solo របស់ខ្លួនឯងផ្ទាល់ហ
ហើយបើយើងគិតពីវិស័យសិល្បៈមួយបទនោះគឺជាបទ debut របស់យើងនៅក្នុងវិថីសិល្បៈនេះអូខេ តោះមក ចាហើយមួយបទហ្នឹងគួរតែជាបទដែលតំណាងនៅពណ៌សម្បុរបើនិយាយភាសាខ្មែរគឺពណ៌សម្បុរអង់គ្លេសគេហៅថា color of the artist ថាតើយើងជាប្រភេទសិល្បកររបៀបណាអត្តន័យរបៀបម៉េចចង្វាក់របៀបម៉េចមួយបទហ្នឹងគួរតែជាអត្តសញ្ញាណរបស់យើងសម្រាប់ចំណុចទី2នៅក្នុងវិញ្ញាសានៃអេពីសូតទី12នេះគឺ គឺតើបងគឺអីបងដល់ បន្ទាប់ពីយើងបង្កើតជាចម្រៀងតម្រូវឲ្យ rap star ទាំង3រូប តែធ្វើអីទៅទៀតបង នឹងបង្កើតជា music video អូ វ៉ាវសាហាវខ្លាំង អាហ្នឹង MV ជាចម្រៀងរបស់យើងមែនបង yes ក៏អាហ្នឹងត្រូវ handle ផ្លូវខ្លួនឯងមែនបង MV ហ្នឹង ស្វាគមន៍មកកាន់ជីវិតពិតរបស់សិល្បករ វាបើខ្ញុំគិតទៅលើបង Chris Siva គាត់អាចនឹងមានបទពិសោធន៍គួរសមដែរទៅលើវិស័យហ្នឹងព្រោះគាត់ដើរមុនខ្ញុំឆ្ងាយអញ្ចឹងគាត់មានបទពិសោធន៍ស្រាប់ក្នុងការផលិតបើចំពោះ JX ខ្ញុំមើលឃើញគាត់ជាមនុស្សម្នាក់ដែលថ្មីស្រឡាញ់ចូលមកក្នុងកម្មវិធីហ្នឹងហ្មង និយាយទៅបើបទពិសោធន៍Sly O គាត់ធ្លាប់មានបទពិសោធន៍ដឹក MV ពីមុនអញ្ចឹងខ្ញុំជឿថាគាត់អាចនឹងយល់ច្រើនជាងពួកខ្ញុំនៅក្នុងនេះហើយបើសម្រាប់ខ្ញុំជាមួយ JX គឺពួកយើងថ្មីហ្មងយើងអត់ដែលធ្វើ MV ផ្ទាល់ខ្លួនពីមុនមកទេខ្ញុំអត់ធ្លាប់ធ្វើ MV ពីមុនទេប៉ុន្តែខ្ញុំធ្លាប់សម្ដែងក្នុង MV បាទ តែយ៉ាងណាមិញខ្លួនឯងនេះមិនមែនមានន័យថាពីកម្មវិធីអត់ខ្វល់ទេយើងមានជាទឹកប្រាក់ចំនួន$2,500 សហរដ្ឋអាមេរិកទៅកាន់ rap star នីមួយៗ ដល់ពេលដែលលើថាបាត់ចិត្ត$2,500ខ្ញុំអត់ដឹងទេថាច្រើនឬក៏តិចដោយសារតែខ្ញុំអត់ដែលមានបទពិសោធន៍ធ្វើហ្នឹងទេតែបើទឹកប្រាក់សម្រាប់ខ្ញុំគឺវាច្រើនហើយ សម្រាប់ budget 2,500 អត់ដល់អីដែលខ្ញុំចង់បានទេប៉ុន្តែខ្ញុំនឹងព្យាយាមគ្រប់គ្រងលុយនឹងដែលឆ្លាតបំផុត budget យើងមានកំណត់មែនប៉ុន្តែយើងនៅតែផលិតចេញបាន MV មួយដែលមានគុណភាព តម្លៃប៉ុណ្ណឹងខ្ញុំអាចធ្វើបានក៏ប៉ុន្តែនេះជាវគ្គផ្ដាច់ព្រាត់ខ្ញុំចង់ឲ្យ MV ហ្នឹងវាមានរូបភាពល្អជាងហ្នឹងធំជាងហ្នឹងហើយទៅខ្ញុំក៏គិតថាខ្ញុំគួរ add អីបន្ថែមចូលបានអត់ ហើយនៅក្នុងនោះរាល់ឧបករណ៍នៃការថតកាមេរ៉ាអីទាំងអស់គឺពីកម្មវិធីជាអ្នកឧបត្ថម្ភអូចាហើយសម្រាប់ make up artist យើងមានការគ្រប់គ្រងពី Revlon តែគាត់នឹងជួយទៅលើផ្នែកគេថាធ្វើម៉េចឲ្យយើងស្អាតក៏ដូចជាតួនៅក្នុងបទចម្រៀងរបស់យើងនឹងឯងហើយយើងក៏មានទីតាំងមួយចំនួនដែលធ្វើការសហការជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងជា Tiger Peace Petroleum Cambodia Selka ក៏ដូចជា Lake King ចា yes ហើយនៅចំណុចទី3ហ្នឹងគឺមានន័យថាអ្នកទាំងអស់គ្នានឹងធ្វើការជាមួយ brand ហើយ brand របស់យើងគឺ Uncake Your Tiger តែគាត់ជាម្ចាស់ឧបត្ថម្ភកម្មវិធីធំរបស់ The Next Level Rap Star Tiger ហើយថ្ងៃនេះក៏យើងមានវត្តមានគាត់មកដូចគ្នាដែរក្នុងការមកបង្ហាញថាតើ integration មានថាការរួមបញ្ចូលនៅ brand គេហៅថា brand endorsement ក៏ដូចជា brand language របស់ brand មួយរបៀបមិនចូលទៅក្នុងការបង្កើតសិល្បៈរបស់អ្នកទាំងអស់គ្នា បាទអូខេខ្ញុំវត្ទីអូខេមកពីក្រុមហ៊ុន Sabia Tiger បាទជាមួយនឹង I'm Shmogo. Turkana Tiger. I'm very happy to be with you guys today. Very, very happy. Now, you're not contestants anymore. You are rap stars. Woo! Yay! JX, Finally. right now you're not doing a track. You're going to do a song and a music video that will be seen by millions of people. The challenge that we're asking you is to make Tiger part of your world. We're not here to tell you what story you want to tell. We are here to guide you and to make sure that Tiger is part of your journey.
And all of this together with a second big piece, celebration. We want to celebrate your courage. We want to celebrate your confidence. We want to celebrate you guys. And that will be the challenge. Make Tiger part of your words. Make it unforgettable. បាទនិយាយទៅណាពីដួងចិត្តរបស់ខ្ញុំគឺខ្ញុំសឹងតែហៅអ្នកទាំង3ថាជាខ្លានិយាយទៅណាបាទមូលហេតុអីដែលខ្ញុំចង់ហៅអ្នកទាំង3ជាខ្លា Tiger ខ្ញុំគិតថាអ្នកទាំង3មានភាពអង់អាចហើយក្លាហានមែនតើក្នុងការតាមយកក្តីសម័យផ្ទាល់ខ្លួនរបស់យើងអូខេរហូតមកដល់ដំណាក់កាលនេះអូខេហើយខ្ញុំសឹងតែនិយាយបានថាអ្នកទាំង3បង្ហាញពីស្មារតីមួយអូខេដែលគេហៅថា Unkick Your Tiger បាទ Unkick Your Tiger តែមានភាពក្លាហានភាពពុះពៀក្នុងការឆោមចាប់យកក្តីសម័យរបស់យើងទៅឲ្យកូនខ្លាបន្តទៀតអូខេស្មារតីចំនួនក្រោយយុវជនយុវវ័យចំនួនក្រោយរបស់យើងហ្នឹងឲ្យគាត់មានភាពពុះពៀមានសេចក្តីក្លាហានដូចអ្នកទាំង3បាទហ្នឹងហើយបន្ទាប់ពីស្ដាប់នៅអ្វីដែលម្ចាស់ផលិតផលចង់បានរួចមក Rap Star ទាំង3ក៏បានលើកឡើងអំពីគំនិតដំបូងនៃ MV របស់ខ្លួននិងសំណួរមួយចំនួនផងដែរច្រករបស់យីហោខាង sponsor គាត់បានបញ្ជាក់ថាពួកយើងមិនបាច់ចាំបាច់ត្រូវដាច់ខាតត្រូវតែប្រើ logo របស់គាត់ឬក៏កំប៉ុងបៀនៅក្នុងនឹងឬក៏កេះបៀនៅក្នុងនឹងគាត់ឲ្យយើងប្រើជា creativity របស់យើងវិញបញ្ចូលទៅក្នុងនឹងដើម្បីប្រកបនៃពីការ uncage របស់យើងបើសម្រាប់ខ្ញុំមិនមានសំណួរទេប៉ុន្តែខ្ញុំមានគំនិតនៅក្នុងការដាក់ brand ចូលក្នុងបទមួយហ្នឹងខាង Tiger គឺគាត់លក្ខណៈពេលដែលខ្ញុំនិយាយពីថាខ្ញុំដាក់ brand នឹងចូលវាមិនក៏គាត់សប្បាយចិត្តនឹងនិយាយមកកាន់ខ្ញុំវិញថាគាត់ពេញចិត្តដែរហើយនឹងចង់ឲ្យខ្ញុំនឹងធ្វើជាខ្លានៅក្នុងបទហ្នឹងដូចជាខ្ញុំបាននិយាយទៅកាន់គាត់ខ្ញុំចាប់បានសម្រាប់ខ្លួនឯងមានផលប្របាកថង Beer connection ខ្ញុំរៀងស្ទើរការនិយាយបន្តិចតែខ្ញុំអាចត្រូវតែជឿជាក់លើខ្លួនឯងបើយើងមិនជឿជាក់លើសមត្ថភាពខ្លួនឯងទេជុំវិញខ្លួនក៏គេចាំតែមើលយើងដែរអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំនឹងយកលទ្ធផលល្អយកទៅជូនខេត្តខ្លួនឯង Are you guys ready? Ready បង Ready? Ready Let's go. កុំភ្លេចណាពាក់ព័ន្ធជាមួយនឹងការបញ្ចេញសេចក្តីក្លាហាននិងស្មារតី Unkick Your Tiger ជូនពរអ្នកទាំង3ឲ្យមានសំណាងល្អក្នុងការធ្វើ music video មួយនេះយ៉ាបង Thank you បង Thank you បងអូខេហើយខ្ញុំនឹងជួប Rap Star ទាំង3រូបនៅ2អាទិត្យទៀតនៅ MV pitching សម្រាប់ខ្ញុំគឺរំភើបនឹងរងចាំថាតើសាច់រឿងនិងដំណើរការទាំងមូលរបស់ MV ហ្នឹងទៅជាបែបណាយើងជួបគ្នាតែបើអត់ជួបគ្នាធ្លាក់ណាបាទ Let's go. Let's go. Rap Star Chris Diva Transgender ដំបូងក្នុងវិស័យ rap មកពីរាជធានីភ្នំពេញគេស្គាល់ខ្ញុំថាជា Chris Diva ជា fashion designer ជា MC ជា content creator គេសរសើរថាស្អាតឆ្លាតពូកែតែគេថែមពាក្យមួយទៀតថាអាណិតហេតុអីបានពួកគាត់អាណិតខ្ញុំអាណិតមកពីខ្ញុំកើតមកមិនមែនជាស្អីពិតតើខ្ញុំជានរណាមុនខ្លាយជា Chris Diva ក្មេងប្រុសក្នុងរូបថតនេះញាតិមិត្តចិត្តឆ្ងាយតែងតែសរសើរថាចេះគោរពចាស់ទុំតែខុសតែមួយប៉ុណ្ណោះគឺមានចរិតខុសពីរូបរាងធ្វើម៉េចបើរាល់ពេលនៅមុខកញ្ចក់ក្មេងប្រុសរូបនេះមើលឃើញខ្លួនឯងថាជា Cinderella គ្រាន់តែក្មេងប្រុសនោះចង់ខ្លាយជាខ្លួនឯងក៏ត្រូវអ្នកចិត្តខាងមើលងាយដល់គ្រួសារតែការខំប្រឹងរបស់ខ្ញុំមិនត្រឹមតែធ្វើឲ្យខ្ញុំក្លាហានតែប៉ុណ្ណោះវាធ្វើឲ្យអ្នកផ្ទះខ្ញុំក្លាហានទទួលស្គាល់ថាខ្ញុំជានរណាហើយក៏ជាផ្នែកមួយនៃជីវិតរបស់ពួកគាត់មានមកពីភេទមកខ្ញុំបាទពីមុនម៉ាក់អត់តែគាំទ្រហើយសិល្បៈតែឥឡូវម៉ាក់គាំទ្រហើយក៏មានមោទនភាពចំពោះកូនតែកូនអាចធ្វើបានដល់ថ្ងៃនេះការពិតអ្វីៗដោយសារការតស៊ូរបស់យើងណា
យើងត្រូវបង្ហាញឲ្យគេឃើញ I prove them wrong they make fun of me but I don't make fun of myself I'm a bust that bitch I'm a rock that shit ខ្ញុំស្រឡាញ់ការច្រៀងខ្ញុំស្រឡាញ់ rap ខ្ញុំ Chris Diva ខ្ញុំជា transgender ដំបូងនៃ The Next Level Rap Star ចងចាប់ផ្កាយទៅឆ្ងាយយ៉ាងណាក៏មិនប្រឡែង flow ហ្នឹងបើយើងអត់ធ្វើកន្លែងដកហើមច្បាស់លាស់ទេយើងឡើងលើឆាកឈាមដាច់ទៅហើមយើង គម្រោងសេខា AO Wi-Fi Wireless Internet of ខ្សែតាមផ្ទះបទពិសោធន៍ Wi-Fi 5G នៅពេលនេះ Chris Diva ចាប់ផ្ដើមចំណុចដំបូងនោះគឺការអភិវឌ្ឍចម្រៀងឬ Music Development ជាមួយនឹង Captain និង Music Producer Diva ស្ដាប់បែបនេះហើយមាន idea នៅលើ topic នៅលើអីអត់ ខ្ញុំគិតថាអានេះយើងអាច represent ខ្លួនឯងហើយយើងនិយាយពីភាពជោគជ័យរបស់យើងដូចជាការ transform របស់ខ្ញុំនៅក្នុងកម្មវិធី but ខ្ញុំចង់ប្រើវារបៀបជាពាក្យភាពធៀបច្រើនជាងន័យចំ In the game but baddest in the game come on baddest in the game I'm the baddest in the game Diva រៀប flow ឲ្យចូលណាព្រោះឯពេលខ្លះដូចមកបាអញ្ចឹងវាមិនមែនដបវាពាក្យប៉ុនគ្នាទាំងអស់បានយើងធ្វើឲ្យវាចូលបានហើយពាក្យតិចជាងក៏យើងធ្វើឲ្យវាចូលបានដែរ ពេលនេះ Chris Diva ហាក់ដូចជាជួបនៅផលលំបាកបន្តិច យល់អត់វាតើខុសទៀត Say that អូយអត់ហ្មងស្គាល់ប្រដៅអាភាព stress ខ្ញុំហ្នឹងគឺវាបុកឡើងខ្ញុំធ្វើសឹងតែគ្រប់ concept អស់ហើយតាំងពីវគ្គ1រហូតមកដល់ឥឡូវហ្នឹងគឺខ្ញុំធ្វើគ្រប់ហើយអត់ដែលជាន់គ្នាដល់ពេលអញ្ចឹងទៅវាចូលដល់អីដែលយើងត្រូវធ្វើឲ្យថ្មីជាងពីមុនមកទៀតហើយក៏ត្រូវរៀងលំអិតលើស្នាដៃមួយនេះដែរដោយសារតែវាជាស្នាដៃចុងក្រោយនៅក្នុង The Next Level Baddest in the game but baddest in the game but baddest in the baddest in the game I'm the baddest in the យល់អត់ កាន់តែពន្យល់ Chris Diva កាន់តែច្របូកច្របល់ ប៉ុន្តែនេះខ្លាចទៅជារឿងតែឆុងសាប់សាច់ទៅឆ្ងាយនៅប្រឡែង ចងចាប់ផ្កាយទៅឆ្ងាយយ៉ាងណាក៏មិនប្រឡែង flow ហ្នឹងបើយើងអត់ធ្វើកន្លែងដកហើមច្បាស់លាស់ទេយើងឡើងលើឆាកឈាមដាច់ទៅហើមយើង ឈោងចាប់តែទៅឆ្ងាយយ៉ាងណាក៏មិនប្រឡែង Now I'm on the train I come here to represent សុំម្ដងទៀត ខ្ញុំអត់ដូច rapper ផ្សេងទៀតទេ rapper ផ្សេងទៀតគាត់អាចឲ្យ flexible ចូលបានហើយជាពិសេសដូច Captain ខ្ញុំអីចឹងគាត់មិនក៏ដោយភ្លេងគាត់ដែរលឺមិនក៏ដោយគាត់នេះភ្លេងគាត់ load ចូលទៅគឺត្រូវហ្មង flow គាត់ដាក់មកត្រូវហ្មងតែបញ្ហាសម្រាប់ខ្ញុំគឺរឿងហ្នឹងហ្មងដែលយើងស្ដាប់អត់ទាន់សមជាមួយតិចពេលចឹងទៅយើងហៀងពិបាកពេលតែត្រូវដាក់ flow ដាក់អី ព្យាយាមជំនះអា challenge ដែលយើងកំពុងជួបនៅក្នុង studio ហើយជំនះ challenge ដែលយើងត្រូវធ្វើ MV ហើយត្រូវជំនះ challenge យើងធ្វើអីថ្មីនោះមួយទៀត so ចង់ឲ្យ Diva តាំងចិត្តឲ្យខ្ពស់ហើយធ្វើវាឲ្យល្អជាងហ្នឹង ខ្ញុំចង់ឲ្យ Captain ខ្ញុំគាត់មានមោទនភាពមកលើខ្ញុំ Captain យូរហើយមើលឃើញខ្ញុំលយហើយខ្ញុំមាន star energy នៅក្នុងខ្លួនចង់តបស្នងគាត់វិញដោយធ្វើអីមួយដែលពិសេសហ្មងដើម្បីឲ្យគាត់សប្បាយចិត្តដែលគាត់បានផ្ដល់ឱកាសមួយហ្នឹងមកដល់ខ្ញុំក្រៅពីដំណេកសុបិនមួយនេះកុំចាំថាប់ដៃហក់យកទៅឲ្យថើបាត់ជើង អត់ប៉ុណ្្នឹងអត់លយទៀតមិនដឹងស្ដាប់បាត់អីខ្ញុំ feel តាំងmy body is in the trunk and it goes on my chain my body is in the sun then តុងចូលយកមកនៅក្នុងស្រុកយើងឲ្យតែលើពាក្យថា hip hop គឺគេគិតថាវាគឺជាពិភពលោករបស់មនុស្សផងហើយបើសិនជាមនុស្សស្រីឬក៏ភេទអីផ្សេងពីនឹងយើងចូលទៅក្នុងវិស័យ hip hop ហ្នឹងគឺអត់សូវទទួលបានការស្វាគមន៍ទេហើយខ្ញុំជឿថាខ្ញុំអាចនឹងផ្លាស់ប្ដូរទស្សនៈរបស់មហាជនយើងភាគច្រើនឲ្យគាត់យល់ឃើញថាអូការពិត hip hop នេះណាគេក៏ធ្វើបានដែរមិនមែនតែមនុស្សផុសទេ យើងក្រឡេកមកមើល Slide O Rap Star ដីក្រហមមកពីខេត្តរតនគិរី
ទីនេះគឺជាកន្លែងចាប់ផ្ដើមរបស់ខ្ញុំទឹកដីដែលខ្ញុំហ៊ានចាក់ចេញហ៊ានយកឈ្នះនៅព្រំលិខិតដើម្បីចាប់ក្តីសម័យរបស់ខ្ញុំមកទីនេះគឺដើម្បីប្រាប់ភាពជោគជ័យរបស់ខ្ញុំឲ្យមនុស្សម្នាក់បានដឹងមនុស្សម្នាក់ដែលមិនបោះបង់ចោលខ្ញុំពេលដែលឪពុកខ្ញុំសម្រេចចិត្តថាដើរមួយផ្លូវហើយម្ដាយរបស់ខ្ញុំដើរចេញទៅមួយផ្លូវខ្ញុំជាកូនខ្មែរកាត់ឡាកើតនៅដីក្រហមតំបន់ឦសានខេត្តរតនគិរីពាក្យចាស់លោកពោលថាទោះបីជាដើរដល់ជើងមេឃឆ្ងាយប៉ុណ្ណាក៏ដោយគ្មានកន្លែងណាកក់ក្ដៅដូចជាផ្ទះរបស់យើងនោះទេជីវិតដែលគ្មានឪពុកម្ដាយនៅក្បែរវារងាខ្លាំងណាស់ប៉ុន្តែតន្ត្រីបានធ្វើឲ្យខ្ញុំបំភ្លេចនូវភាពឯកាទាំងអស់ប៉ុន្តែខ្ញុំអត់ចេះសរសេរនិងអានអក្សរនោះទេតើនេះជាផ្លូវតល់របស់ខ្ញុំឬពេលខ្លះអ្វីដែលខ្ញុំគិតថាជាផ្លូវតល់វាគ្រាន់តែជាផ្លូវបត់ដើម្បីឲ្យខ្ញុំទទួលបានអ្វីថ្មីប៉ុណ្ណោះខ្ញុំធ្វើសំណងខ្ញុំគូមិនដងខ្ញុំខំប្រឹងរហូតដល់បង្កើតបានប្រអប់មួយដែលខ្ចប់ទុកនៃក្តីស្រមៃរបស់ខ្ញុំនៅក្នុងពិភពរបស់ខ្ញុំធ្វើភ្លេងផលិតតន្ត្រីខ្ញុំបង្កើតការស្រមើស្រមៃនិងភាពច្នៃប្រឌិតតែពេលដែលខ្ញុំបើកទ្វារមកគឺខ្ញុំនៅកណ្ដាលព្រៃក្បែរផ្ទះរបស់ខ្ញុំសោះតែនេះជាអ្វីដែលខ្ញុំចង់បានមែនឬខ្ញុំចង់បោះជំហានទៅឆ្ងាយតែអ្នកជំនាញខ្លួនប្រាប់ខ្ញុំថាខ្លាចជួបរឿងបែបនេះខ្លាចជួបរឿងបែបនោះខ្ញុំក៏ប្រាប់ទៅគេវិញថាខ្ញុំបដូរពីពាក្យខ្លាចទៅជាហ៊ានជួបរឿងបែបនេះហ៊ានជួបរឿងបែបនោះហ៊ានជឿជាក់ហ៊ានធ្វើហើយពេលនេះខ្ញុំក្លាហានប្រកាសថាខ្ញុំគឺជា Sly O មកពីរតនគិរីជា The Next Level Rap Star Rap Star មកពីរតនគិរីនៅក្នុងថ្ងៃនេះហាក់ដូចជាត្រៀមខ្លួនរួចជាស្រេចនៅក្នុងការផលិតចម្រៀងវគ្គនេះបងចង់ឲ្យអូនធ្វើមួយបទហ្នឹងវា the best of you មកចង់ next level នៅអូនឯងមកដោយសារពីកន្លែងដែលអូនឯងមកគឺចំពោះវិស័យ rap អាជីពសិល្បករក៏អត់សូវមានច្រើនដែរបាទបងចង់ក្នុងវគ្គហ្នឹងបើសិនជាឯងបង្ហាញអីដែល inspire ដល់ក្មេងៗទៅរៀនក្មេងៗអីនៅម្ដុំភូមិម្នាក់ខ្ញុំគិតថាគួរតែដូចជាខ្ញុំចេញមកពីតំបន់ដីក្រហមអីចឹងខ្ញុំចង់ shout out ដីក្រហមឈ្មោះសុកភូមិឲ្យខ្ញុំមកម្ដងទៀតខ្ញុំគិតថាខ្ញុំគួរតែជ្រើសរើសយក concept បែបរៀង hype ហើយសប្បាយព្រោះខ្ញុំចង់ hip hop ចេញពីទីកន្លែងខ្ញុំឲ្យគ្រប់គ្នាស្ដាប់ត្រូវតែសប្បាយហើយ enjoy hype សប្បាយជាមួយនឹងអ្វីដែលខ្ញុំខំតស៊ូមកដល់ចំណុចហ្នឹងខ្ញុំនិយាយពាក្យឈោងចាប់ក្តីសម័យព្រោះតាពាក្យហ្នឹងខ្ញុំចាប់ដើមដឹងក្តីមកបាទខ្ញុំដឹងថាក្តីសម័យហ្នឹងជាអ្វីហើយតើទៅដល់ក្តីសម័យហ្នឹងវាជារបៀបម៉េចទៅហើយបាទខ្ញុំគិតថាយករសជាតិបែបពាក្យក្តីសម័យហ្នឹងដែរឲ្យមនុស្សគ្រប់គ្នាឮហើយមានកម្លាំងចិត្តទៅរកក្តីសម័យទាំងអស់ហ្នឹងដែរបាទកុំបញ្ចុះមកកុំរៀមសុំស្ដាប់ប្រូសុំមកកង់មកមិនខុសពីរដង Sly O ត្រូវស្ដាប់សំឡេងដែលថតទុកពីផ្ទះបណ្ដានិងថតសំឡេងថ្មីបណ្ដាធ្វើបែបនេះគឺងាយស្រួលដោយសារតែគាត់មិនអាចសរសេរបានខ្ញុំស្ដាប់ក្រៅមកបងតើមកគម្រាមគាត់ទៅលើពីសំនៀងពុនខ្លាចពីសំដីឈ្មោះខ្ញុំក៏ចាំងលើកញ្ចក់គុំពីមិនឃើញក៏បកកលើឲ្យបថោរប្រធាង poster ធ្វើមកស្លាប់បន្ទាប់ពីបានស្ដាប់គំរូនៃចម្រៀងរបស់ Sly O Captain បានមើលឃើញពីបទនេះគឺត្រូវថែមរសជាតិនិងអត្ថន័យបន្ថែមទៀតដើម្បីឲ្យកាន់តែឆ្ងាញ់តែមិនដឹងមួយទៀតបានទេ Captain Win V2 បានយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើអត្ថន័យនិងការបកស្រាយរបស់ Sly O វាមានឌឺតែវាឌឺអត់ទាន់ឆ្ងាញ់វាមានស្ដាប់ទៅតស៊ូតែតស៊ូមិនទាន់បានមើលទៅវារឹងមាំឆ្ងាញ់ខ្លាំងអញ្ចឹងទៅវាត្រូវចំណាយពេលស្ដាប់ហើយស្ដាប់ទៀតមកទាំងអស់ហ្នឹងមកទាំងអស់ហើយអត់បានទេបងសុំមួយម៉ាត់ចង់ព្យាយាមដែរបងតែតោះលោតចូលគូក្បាល
ông trong chăm chút pin vâng nè trời mơ xí lơ tao thập bị lại rồi trời mơ cho trong mắt này ba cái đồ con thì tới bông pi môn máu có mình tranh máu ít cho hay đây bắt bài pin nâng flow hay rap bắt bài pin nâng và tới miền punchline miền ấy đại kia ai trong chạm bàn hay bông chắp đam từ bóng ở đôi còn anh ban miền châu máu cam dương training dương phát dương đo chụp ball kia miền group producer music team đó cha có chăm chuối bóng chắp đam máu cứ miền từ luôn anh តែខ្លះខ្ញុំព្យាយាមញ៉ាត់ flow ពាក្យអីច្រើនណាស់តែខ្ញុំអត់បានព្រួយបារម្ភរឿងលើ stage គេគាត់តែងតែមកប្រាប់ខ្ញុំពីមួយបទទៅមួយបទប្រាប់លោកថាបងឯងគួរតែដកពាក្យខ្លះទៅកុំប្រើពាក្យច្រើនពេកញុកចូលចឹងវាធ្វើឲ្យឯងលើ stage មានបញ្ហា perform ធ្វើឲ្យខ្វះដង្ហើមរៀបចំការ perform អត់បានល្អអញ្ចឹងទៅខ្ញុំបានរៀនសូត្រចំណុចហ្នឹងច្បាស់លាស់បំផុតហើយកន្លែងប្រូឆ្ងាញ់ការព្យាយាមនៅពេលនេះធ្វើឲ្យបទចម្រៀងរបស់ Sly O ទទួលបានលទ្ធផលល្អដែលពេញចិត្តមួយខ្ញុំតាំងចិត្តធំហ្មងបងព្រោះខ្ញុំចង់បានជលភីមនុស្សជំវិញខ្លួនមកយាយខ្ញុំអីក៏គាត់ចង់ឃើញយើងជោគជ័យដែរអត់ចង់ឃើញយើងបរាជ័យដដែលគាត់ខំជឿជាក់លើយើងព្រោះឥឡូវគាត់ក៏បានដឹងព័ត៌មានហើយយើងមកដល់ចំណុចនេះហើយគាត់ក៏សប្បាយចិត្តគាត់ proud មែនតើអញ្ចឹងគាត់លើកទឹកចិត្តឲ្យយើងថាកុំចោលត្រូវតែយកវាមកផ្ទះឲ្យបាន ពីអ្នករោងចក្រខ្លាយទៅជាតារាចម្រៀងរ៉េប J8 Rap Star នៃទឹកដីខេត្តព្រៃវែង តារាចេះច្រៀងចេះ rap អីណាវាអស់ចាយទៅស្ដាប់ទៅដូចជាសរសើរតែដូចជាមិនជឿជាក់លើក្តីសុបិនខ្ញុំសោះខ្ញុំកើតនៅខេត្តព្រៃវែងធ្វើការរោងចក្រទាំងគ្រួសារ ពីមុនធ្វើស្រែជាមួយនឹងយាយតាហើយក៏ធ្លាប់នៅវត្តដើម្បីរៀនសូត្រខ្ញុំធ្លាប់ត្រូវបានគេទះកំភ្លៀងវាឈឺតែវាបង្រៀនឲ្យខ្ញុំកាន់តែក្លាហានឲ្យហ៊ានដើរចេញទៅពិភពលោកខាងក្រៅគេថាកន្លែងខ្ពស់បំផុតដែលខ្ញុំអាចធ្វើការគឺភ្នំសំរាមពិភពលោកនេះធំណាស់តែខ្ញុំអាចដើរចេញផុតពីសម្ដីគេបានអត់ ខ្ញុំពិតជានៅត្រឹមហ្នឹងដោយគេនិយាយមែនហ៎ខ្លួនខ្ញុំទៀបតែខ្ញុំហ៊ានឈោងដៃខ្ញុំក៏ខ្លីតែខ្ញុំហ៊ានសវ៉ាអោបភ្នំខ្ញុំចាប់ផ្ដើមពីបិញមួយដើមសៀវភៅមួយក្បាលជាមួយនឹងកៅអៅដែលខ្ញុំគិតថាស្អាតបំផុតនៅក្នុងជីវិតគ្រួសាររបស់ខ្ញុំជឿជាក់លើខ្ញុំបានស្រឡាញ់ខ្ញុំក៏ផ្ដល់ក្តីសង្ឃឹមឲ្យខ្លួនឯងបានតិចតួចមែនប្រឡងថ្ងៃណាពីថ្ងៃទៀតថ្ងៃសាក់ច្រៀងមកស្ដាប់បានតែការស្លេបពាំងមួយរៀលឡើងមកមិនស្រ័យជំទាវស្លេបកលហើយមកពីណាបាយនឹងក៏ប្រតាមមកពីខេត្តពុកកណោមគ្នាខ្ញុំមិនឲ្យពាក្យសម្ដីដែលមិនជឿជាក់លើខ្ញុំខ្លាចទៅជាសំណាញ់ទាញរាងកាយខ្ញុំមកឆ្ងាយពីក្តីសម័យរបស់ខ្ញុំឯងឥឡូវខ្ញុំនឹងធ្វើឲ្យពាក្យគេនិយាយថាតារាចេះច្រៀងចេះ rap អីណាវាអស់ចាយទៅខ្លាចទៅជាការពិតភាពក្លាហានរបស់ខ្ញុំធ្វើឲ្យខ្ញុំមកដល់ពេលនេះខ្ញុំគឺ JX The Next Level Rap Star គាត់មិនសូវប្រកែកនិយាយបើចេញនៅអារម្មណ៍ថាគាត់ចង់មកនេះគេនៅប្លង់ហ្នឹងខ្ញុំសំពាធទៅមួយអត់អីមួយ គម្រោង Seika AO Wi-Fi Wireless Internet of Thailand តាមផ្ទះបទពិសោធន៍ Wi-Fi 5G នេះគឺជាបទចម្រៀងចុងក្រោយដ៏ពិសេសដែល JX នឹងត្រូវធ្វើជាមួយនឹង Captain របស់ខ្លួននៅក្នុងកម្មវិធី Thật sao mà chị?
តើបងដាក់ beat អត់បង ទៅ play ជ្រៀងទៅមកជ្រៀងទៅមក ក្មេងខ្ញុំងើបមកពីរោងចក្រដៃមានសក់ឲ្យខ្ញុំ rap like that កុំធ្វើការបែកញើសស្រស់ស្រស់វគ្គហ្នឹងគឺខ្ញុំធ្វើឲ្យសុបាយហ្មង hype ខ្លាំងហ្មងចំពោះប្រធានបទវិញគឺដូចមុនចឹងប៉ុន្តែវាមានអីថ្មីខ្ញុំនិយាយពីខ្លួនឯងដែរខ្ញុំគិតថានៅតែមានអីថ្មីដោយសារតែចង្វាក់ហ្នឹងគឺខ្ញុំអត់ដែរធ្វើគាត់ដែរបញ្ចេញបើបានយកទៅឆាកធំនឹងថ្មីសម្រាប់គេអ្នកស្ដាប់ដែរបងសម្រាប់ flow នៃចង្វាក់ភ្លេងមួយហ្នឹងគឺមានកន្លែងកលាច់កឡុកកាច់កងចុងជួនហ្នឹងលាយគ្នាយកមកធ្វើឲ្យអ្នកស្ដាប់មានអារម្មណ៍ថាវិលហ្មងឡើងថាលយឡើយហ្នឹងវាអត់វិលធ្វើឲ្យវិលមកទេ sorry spag man sorry សម្រាប់បទ final មួយហ្នឹងគឺខ្ញុំទុកចិត្តនៅកន្លែងពាក្យថា sorry spag អ្នកបងនិរិទ្ធគាត់និយាយវគ្គ legend គាត់បាននិយាយថាខ្ញុំជា rapper មួយរូបដែរគួរឲ្យគោរព sorry spag កន្លែងហ្នឹងនឹងធ្វើឲ្យ audience ហើបនិយាយទៅ record ដែលពេញចិត្តយើងហ្មងបងពេញចិត្តខ្លាំងហ្មងហើយស្រឡាញ់ vocal ខ្លួនឯងពេល record ចូលម៉ៃល្អខ្ញុំចង់អរគុណទៅគ្រូវីតូខ្លាំងមែនតើគាត់គឺបដិបដាលខ្ញុំខ្លាំងខ្ញុំសួរអីគឺគាត់ឆ្លើយនឹងនិយាយទៅគាត់ take care កូនក្រុមយើងហ្មងមិនថាទាំងខ្ញុំមិនថាទាំងកូនក្រុមគាត់ទាំងអស់ហើយ អារម្មណ៍របស់ជាអិចនិង Captain នៅពេលនេះគឺពោពេញទៅដោយមោទនភាពនិងក្តីរំភើប ចង់ឲ្យអ្នកជឿជាក់លើប្រសាសន៍ខ្លួនឯងថាធ្វើបានវាមិនមែនជាឧបសគ្គអីខ្លាំងទេប៉ុណ្ណឹងគ្រាន់តែថាយើងមិនទាន់បានសាកធ្វើវាអញ្ចឹងទៅបានយើងមានអារម្មណ៍ថា pressure ពីបងទៅវិញវាប៉ុណ្ណឹងគឺជាក់ហ្មងជឿជាក់ថាបទចម្រៀងហ្នឹងគឺវាអត់ចាញ់ណាគេយេតែក៏មិនបានន័យថាបទគេចាញ់យ៉ាងណាដែរហ្នឹងអីដែលយើងត្រូវប្រុងប្រយ័ត្នគឺតាមតែជាបទវគ្គ final ហើយខ្ញុំត្រូវប្រឹងឲ្យអស់ពីសមត្ថភាពទោះមិនក៏ដោយខ្ញុំប្រឹងខ្លាំងជាពិសេសហ្នឹងគឺ topic ខ្ញុំត្រូវរើមិនដែលជា color របស់ខ្ញុំមកឲ្យឆ្ងាយពីវគ្គមុនពេករយៈពេល2សប្តាហ៍កន្លងផុតទៅថ្ងៃនេះ Chris Diva ចូលមកដល់ជំហានថ្មីដើម្បីបង្ហាញអំពីគម្រោង mood board ទៅកាន់ director Yuki ខ្ញុំរងចាំមែនតើពីអតីតចេះទៅជឿ14ថ្ងៃហើយជឿថាយូរហើយនៅមួយ Chris រហូតដឹងថាបទចម្រៀងដល់ណាសម្រាប់ខ្ញុំអត់ដឹងណាធម្មតារឿងអីមួយអាចិត្តដល់ចុងចប់ហ្នឹងវាតឹងហ្មងយល់អត់ទេតែអត់អីពួកខ្ញុំបាន push វាហើយក៏ព្យាយាមធ្វើវា like មើលជាងចាប់កំហុសខ្លួនឯងច្រើនជាងមុនហ្នឹងភាសាអីពួកអីវាជាវាចុងក្រោយ right ចាសម្រាប់ខ្ញុំ excited ក្នុងការបង្ហាញបទនេះទៅបង excited មែនតើហ្មងសម្រាប់បទហ្នឹងចំណងជើងគឺ baddest in the game អូយអូខេបងអញ្ចឹងខ្ញុំអត់ចង់ឲ្យបងចាំយូរទេយើងទៅស្ដាប់បទហ្នឹងទាំងអស់គ្នាអូខេ Hey yo, what's up, Avia? I'm so sorry for being too eye connect, and I'm so sorry that you were born to be a basic bitch. You're basic in the game, you're basic in the game. មក Chris Diva គាត់តែចេញ beat មកគឺ wow Diva គាត់យកចង្វាក់មួយដែរគេហៅថា hype banger ហើយ sassy bad ass energy មែនតើហ្នឹងហើយដែរហ្នឹងគឺជា color មួយដែលខ្ញុំអាចនិយាយថានៅស្រុកខ្មែរក្នុង hip hop វាជា color មួយដែលមិនសូវមានអញ្ចឹង interesting yes So if you wanna be the pain in my ass, be my butt plug and stay where it belongs. Walk look on la. Whoa. Whoa. Woo. Whoa. Such a vibe. Wow. Lôi. Rùa. Some chỉ baddest in the game man. ព្រោះដល់ពេលចឹងចង់ដឹងអំពីចេញមិនបដ ாய் ថាវាស្រួលទៅមិនដើម្បីឲ្យវា match ជាមួយនឹងបទដែលមានធម៌ពលបែបហ្នឹងអូខេបងអញ្ចឹងខ្ញុំចាប់ផ្ដើម present ពី music video របស់ខ្ញុំណាចា let's go ហើយនឹងបច្ចេកទេសដែល sorry what the ខ្ញុំសំពាធទៅមួយអត់អីសម្រាប់Chris Diva មើលទៅហាក់ដូចជាភ័យ
នៅក្នុងការបង្ហាញអំពីគម្រោងរបស់ខ្លួន សម្រាប់ Chris Diva អ្វីដែលខ្ញុំមើលឃើញអំពីការ pitching MV គាត់នៅថ្ងៃនេះប្រៀបធៀបជាមួយនឹងថាមពលដែលគាត់តែងតែយកមកលើឆាកសម្ដែងខុសគ្នាដាច់ ខ្ញុំស្អប់ខ្លួនឯង និយាយធម្មតាមក និយាយទៅ music video របស់ខ្ញុំចង់ឲ្យមានអារម្មណ៍បែបជាបង្ហាញពី confidence របស់ខ្ញុំហើយនឹង eye connect ហើយដែលធំបំផុតហ្មងគឺ fashion របស់ខ្ញុំហើយនឹង character របស់ខ្ញុំនៅក្នុងហ្នឹងអញ្ចឹងអីដែលយើងចង់ sorry បង right តាមជាមួយ so អញ្ចឹងយើងចូលមកដល់ mood and tone សម្រាប់ mood ហើយនឹង tone ខ្ញុំប្រើបែបជា cold tone បែបជា cold tone ហើយយើងអត់ប្រើ prop ច្រើនទេដោយសារតើខ្ញុំចង់ឲ្យ audience គាត់ focus មកលើខ្ញុំជាមួយ movement របស់ខ្ញុំហើយនឹង fashion របស់ខ្ញុំសម្រាប់ movement របស់កាមេរ៉ាជាមួយនឹងប្លង់ដែលយើង edit នៅក្នុងហ្នឹងយើងប្រើ sample បែបបទ hit របស់ Megan ហើយបទ enough របស់ Cardi B ហើយនឹង millions របស់ Bia គាត់មិនសូវប្រកែកនិយាយមិនសូវប្រកែកគេហៅថាបញ្ចេញនៅអារម្មណ៍ថាគាត់ចង់មកនៃគេនៅប្លង់ហ្នឹងគឺគាត់មានតែពាក្យមួយរបៀបថាខ្ញុំបែបហ្នឹងតែអត់ដឹងថាអាហ្នឹងជាអីគេដែលហ្នឹងសម្រាប់ខ្ញុំធ្វើឲ្យអាចនឹងជាបញ្ហាមួយក្នុងការតំណែងជាមួយនឹងក្រុមការងាររបស់គាត់បងសុំអណៃទៅអាពេលមួយបតណាមួយបតមួយហ្នឹងអណៃអាចប្រាប់មួយថាឥឡូវប្លង់នេះមិនអីតិចឲ្យជាប្រហែលថាមានអីចឹងតិចហ្នឹងហើយយើងមានប្លង់ចិត្តប្លង់ close up មានប្លង់ឆ្ងាយមានអីច្រើនប្លង់មែនតើហើយខ្ញុំត្រៀមកៅអៅ7ឈុតសម្រាប់បទនេះមិញឌីវ៉ាថាម៉ាន7ឈុតចឹងមួយថ្ងៃលេងតួប្រហែល7នាក់ so យើងគិតលេងយើងមានពេល10ម៉ោងថតហើយយើងមាន7សិនចឹងមានថាម៉ាស៊ីនអត់តិចជាង1ម៉ោងអត់បានលើស1ម៉ោងទេព្រោះដោយសារ in between ត្រូវមានសម្រាប់ញ៉ាំបាយដូរកៅអៅ make up ចាអានេះបងអត់ stress ហើយណាប៉ុន្តែបងចង់និយាយពី reality ចំណុចchallenge មួយដែលគួរតែចាប់អារម្មណ៍ហ្នឹងហើយទី2ក៏គួរតែមាន plan មួយគឺ ultimate goal យើងអីគេហើយ compromise goal របស់យើងអីគេ7សិនហ្នឹងតើមួយណាជា best of the best ដាច់ខាតត្រូវតែមានយើងត្រូវតែ best of the best must have ហើយជា outstanding shot របស់យើងបទរបស់គាត់គឺបទមួយដែលត្រូវការទៅ energy attitude បើនិយាយពី transition វិញគឺត្រូវតែពីមួយទៅមួយហ្មងព្រោះថា beat ហ្នឹង beat ធំមែនតើវា banger ហ្មងបងជឿជាក់លើបច្ចេកហ្នឹងតែចំណុច2ដែលបងមើលឃើញថាវាអាចជាហានិភ័យទៅកាន់ការធ្វើឲ្យ MV នឹងខ្លាចជាការប៉ັດគឺទីពេលវេលាមិនថាទី Diva ធំមែនតើអញ្ចឹងបងចង់ឲ្យយើងទៅវាស់វែងជាមួយពេលវេលាថវិកានិងក្រុមការងារហើយតើយើងអាចនឹងផលិតវាបានក្នុងទម្រង់បែបណាដែលគេហៅថា to the maximum អត់និយាយនេះដើម្បីដកភាពជឿជាក់របស់ខ្លួនឯងទេប៉ុន្តែទន្ទឹមនឹងភាពជឿជាក់ត្រូវច្បាស់ថាយើងទៅប៉ុណ្ណាចា៎អូខេ concept របស់យើងអ្វីដែល Diva ចង់ឲ្យប្រិយមិត្តនិងទស្សនិកជនទទួលបានគឺភាពក្លាហានភាពជាខ្លួនឯងអត្តន័យដែលនិយាយពីភាពរឹងមាំកន្លែងហ្នឹងគឺត្រូវតែមាននៅក្នុង MV ហ្នឹងព្រោះនេះបើធ្វើអត់ទៅដល់គោលដៅវាអាចគ្រាន់តែជា dancing video មួយហ្នឹងហើយសម្រាប់បង is a yes for the project តែបងនឹងរងចាំមើលផលិតផលផ្ទាល់តែវាចេញមកប៉ុណ្ណាហើយបងពិតជាសង្ឃឹមថាអ្វីដែល Diva មក present នៅថ្ងៃនេះនឹងធ្វើបាន 100% អ្វីដែល Diva ចង់បានហើយជឿជាក់ថា Captain នឹងជួយ support គ្រប់គ្រងហើយនឹងក្រុមការងារដែល Diva នឹងកំពុងធ្វើការជាមួយ Hi, how's it going, Chris Diva? Doing good. Good. Well, as you know, I'm Ray. I am the lead stylist on the Next Level Rap Star. And then I have my amazing assistant here, Lai Hang. And we're here to talk to you a little bit about your styling, but not only for your music video, but for you as an artist. Rap Star របស់យើងបានបន្តពិភាក្សាជាមួយនឹង stylist ដើម្បីជជែកពីសម្លៀកបំពាក់សម្រាប់ការថត MV និងការប្រកួតនៅក្នុងវគ្គផ្ដាច់ព្រាត់ So, for you, Ray ក៏បានមើលឃើញថាការត្រៀមឈុតចំនួន 7 ឈុតរបស់ Chris Diva នៅក្នុងការថតមួយថ្ងៃក៏អាចជាផលលំបាកផងដែរ all sex, you're just fashion. But on the next level, I would love to see you have this fierceness
that's just easy fierceness, not trying to do too much, right? Yeah. The wigs, the color. Oh. Just some references for how I think your hair could be just naturally. I would love to see you play around with some darker color and some interesting cuts. A boldness and edginess to you would really come through because your songs are powerful and strong. Yeah, because I want them to be like beauty with brain. It's where elegance meets intelligence. Yes, where elegance meets intelligence. Yeah. That right there. I love that. នេះគឺជាថ្ងៃដែលចាប់ផ្ដើមថត MV ដំបូងរបស់ Chris Diva ថ្ងៃនេះ Chris Diva បានត្រៀមចំនួន7ឈុតដើម្បីធ្វើការថត MV របស់គាត់តើពេលវេលាមួយថ្ងៃអាចធ្វើឲ្យ rap star របស់យើងទទួលបានជោគជ័យដែរឬទេ Music. Yeah, I'm so sorry for being too ironic and I'm so sorry. គាត់ថាអីដែលយើងជួបបញ្ហាឥឡូវនេះគឺខ្ញុំលេត3ម៉ោងហើយតែខ្ញុំនឹងព្យាយាមសម្របសម្រួលខាងមែនតើខ្ញុំនឹងព្យាយាមធ្វើឲ្យត្រូវកុំឲ្យខុសច្រើនហើយដើម្បីឲ្យយើងសល់ពេលច្រើនដើម្បីដូរកៅអៅហើយថតប្លង់ផ្សេងៗឲ្យលឿនទៅតាម schedule ដែលយើងបានចែងមក The purpose ដែលយើងចង់បានប្លង់កញ្ចក់ហ្នឹងទៅពិតទៅ language នៃការថតវាហាញតែភាពអស្ចារ្យរបស់គាត់ភាព powerful ភាព dominant របស់គាត់អញ្ចឹងណា I feel look really cool តែតែយើងពាក់បសហ្នឹង contrast លើតែពីពណ៌ខ្មៅ also ខ្ញុំចង់ប្រាប់ថា because original concept យើងមិន medieval right ដែកកណ្ដាលកណ្ដីតែឥឡូវយើងអត់មានទេ so it's like pink and white it's kind of cool we contrast the background ច្រើន so make sure not to smile too much because you still guy in a way right ចឹងកុំសើចពេកបើសើចវា become ironic become like unserious you're kind of serious in this song ឃើញប្លង់វគ្គនេះខ្ញុំស្រឡាញ់ខ្លាំងហ្មងសម្រាប់ប្លង់នេះគឺយើងតំណាងឲ្យ the next level ហ្មងដែលខ្ញុំឡើងពីមួយជំហានទៅមួយជំហានរហូតមកដល់ជំហានឥឡូវនេះ honestly ឈុតបកកំហុសជាមួយចរាបកកំហុសហ្នឹងគឺ our top scene ហ្មងដោយសារវាមានជា set piece មួយដែលពិសេសជាចន្ទាដែលគាត់ដើរឡើងទៅ status ដែលគាត់មានសពថ្ងៃហ្នឹង it's almost like making it to the top ចុងក្រោយនេះគឺឈុតជាពិសេសហ្មងវាមានន័យតំណាងឲ្យ uncage ពី level ទៅ level ទៀតរហូតដល់ឥឡូវខ្ញុំទៅជា top 3 even though Diva គាត់ជា artist ថ្មីមួយរូបដែលតាមតែ upcoming you know ពី next level អញ្ចឹងតែគាត់មានឆន្ទៈមួយដែលស្តៀងនឹង artist ផ្សេងៗដែលនៅក្នុង industry យើងមួយដែរ Oh yo it's a rap y'all បើទោះបីជាឈុតដែលគាត់បានត្រៀមអាចថតត្រឹមតែ4ឈុតក៏ដោយប៉ុន្តែការថត MV របស់ Chris Diva បញ្ចប់ដោយជោគជ័យនិងទៅតាមអ្វីដែលគាត់ចង់បាន គម្រោងសេខា AO Wi-Fi Wireless Internet of Things តាមផ្ទះបទពិសោធន៍ Wi-Fi 5G ខ្ញុំអាច show បានដែរបង អូខេ អូខេតោះហើយចឹងខ្ញុំ show បទឲ្យបងស្ដាប់មានចំណងជើងថា show ឆោង សម្រាប់បទស្លាយអូគឺខ្ញុំស្ដាប់បានថាគាត់មាន punchline មួយដែលគេហៅថាម៉េចយើងចាំហ្មងហើយអានឹងគឺជាចំណុចខ្លាំងរបស់គាត់ដែលដូចចំនួនពេលដែលគាត់នៅក្នុង round international អញ្ចឹង owner អញ្ចឹងគឺវានៅតិចយើងហ្មងអញ្ចឹងសម្រាប់វគ្គនេះគឺគាត់តែងតែមានអីមួយឲ្យយើងចាំហ្មង Thầy bằng em của mình chưa wow ឈោងចាប់ក្តីសម័យ ពិតជាឈោងរបស់គេមែន បាទមិនដែរបង គឺទទួលបានអារម្មណ៍ពិតជាឈោងចាប់ក្តីសម័យ beat អីចេញមកជា slide on ហ្មង បាទបង sound នេះគឺមិនឮសលេងជាងឯងគ្រាន់តែចេញមកដឹងថា
rap star ទាំង3នាក់ចេញមកហ្នឹងគឺដឹងតែចង្វាក់របស់ Slide O បាទយ៉ាអញ្ចឹងបងចាំមើល MV ម្ដងមួយនេះមានពីជ្រុងចម្រៀង yes វាបង្ហាញពីអត្តសញ្ញាណរបស់ Slide O បាទចាហ្នឹងហើយអញ្ចឹងខ្ញុំចាប់ដើម show mood board ខ្ញុំថាហៅមនុស្សម្នាក់ដែលយកពី feeling ខ្ញុំ note ពី feeling ខ្ញុំឲ្យច្បាស់ដើម្បីបញ្ចូលប្រាប់ទៅ director ដែរខ្ញុំមានតែពឹង team ពឹងអ្នកស្គាល់ដើម្បីបង្កើត mood board នឹងចេញឡើងមកអញ្ចឹងខ្ញុំអាចផ្ដល់ផ្នែកកំណត់របស់ខ្ញុំទៅគ្រាន់ឲ្យ team គាត់ note អ្វីដែលខ្ញុំចង់បង្ហាញទៅទស្សនិកជនហើយនេះជា scene ទី1ខ្ញុំរកដីសម័យខ្លួនឯងរបៀបកាលពីមុនហ្នឹងខ្ញុំរបៀបជុំវិញខ្លួនវាសម្បូររឿងស្មុគស្មាញអញ្ចឹងបានគាត់បានដាក់តួអង្គមួយក្មេងម្នាក់បានលីត្រីធំហ្នឹងហើយក៏ជុំវិញហ្នឹងមានមនុស្សកំពុងតែស្មុគស្មាញញ៉ៃ scene ទី1នេះតើតួអង្គក្មេងម្នាក់ដែលគាត់គេថាទូថៃហ្នឹងជាណាគេយើងគ្រាន់តែជាក្មេងហ្នឹងវារបៀបតំណាងជាខ្ញុំមួយចឹងតែគ្រាន់យើងយកមកដើរតួឲ្យឃើញថាក្មេងហ្នឹងមានក្តីសម័យចាប់បានថៃធំចឹងមានថៃធំក្តីសម័យធំហ្នឹងចឹងនឹងជាអញនិយាយថាជា slide អូពីក្មេងឬក៏តួអង្គផ្សេងហ្មងវាគ្រាន់តែយកតួអង្គហ្នឹងមកដាក់ជាផ្នែកកំណត់ខ្ញុំមានក្តីសម័យខ្លួនទូចតែមានក្តីសម័យចាប់រឿងធំហ្មងscene ទី2ចង់និយាយពីកន្លែងកម្មវិធី party ដូចជាកម្មវិធីអង្គការកាលពីមុនខ្ញុំគឺជាក្មេងម្នាក់ដែលធ្លាប់តែរើសកំប៉ុងតាមរោងការតែខ្ញុំធ្លាប់មានផ្នែកកំណត់មួយឆ្លាតតាំងពីរើសរហូតដល់ខ្ញុំជួគេរើសហើយខ្ញុំស្រេចលក្ខណៈយកចំណេញលទ្ធផលពីអាហ្នឹងតិចៗហើយបងអូខេ scene ទី3នេះចង់និយាយអំពីមានគ្រឿងឡានគ្រឿងចាក់ធំអីចឹងទៅដោយសារតែខ្ញុំចង់ថត frame ទាំងអស់ហ្នឹងព្រោះខ្ញុំបាននិយាយប្រាប់បងថាខ្ញុំធ្លាប់ជួយធ្វើឡានគេខ្ញុំធ្លាប់ធ្វើជាអ្នកគួងដងធ្លាប់ទៅស៊ីឈ្នួលលីសែងគេអីចឹងទៅហើយចំពោះ style outfit design ខ្ញុំបានហៅភាសាមួយបង director គាត់អត់ចង់ឲ្យខ្ញុំលយមកជា rap style គាត់ចង់ឲ្យខ្ញុំចេញមកជាលក្ខណៈreal របស់ខ្ញុំកាលពីមុនអញ្ចឹងគាត់អត់ត្រូវការ outfit លយមកសាមញ្ញព្រោះ concept នេះវាត្រូវចាយលុយច្រើនដែរអញ្ចឹងបើយើងចាយលើកាអាវច្រើនក៏វាអាចនឹងបាត់ជិកទៅតាមហ្នឹងដែរអញ្ចឹងខ្ញុំសុខចិត្តទុកបាត់ជិកហ្នឹងមកចំណាយទៅលើដូចជា prop អីព្រោះត្រូវចំណាយលើទាំងអស់នេះច្រើននេះជា frame ដែល director ខ្ញុំគាត់បានរៀបចំសម្រាប់ MV concept bot ហ្នឹងបងព្រោះគាត់ស្ដាប់ bot ហ្នឹងទៅគាត់សម័យឃើញ mood និង tone បែបហ្នឹងបងគាត់មានអារម្មណ៍ថាគាត់អត់សូវ comment ខ្ញុំទេខ្ញុំមានអារម្មណ៍ថាតែខ្ញុំអាចធ្វើឲ្យគាត់ feel good ជាមួយនឹង project ហ្នឹងនៅអត់ពិសោធន៍ថតពីមុនមកបាទថតហូថតអីគេខ្លាយបងដឹងពីមុនខ្ញុំចូលចិត្តធ្វើ vlog ដំបូងគេមកអស់ខ្ញុំចូលចិត្តធ្វើ vlog ទោះបីជាខ្ញុំបុកម្ដងក៏ខ្ញុំថត vlog អត់ពាក់ព័ន្ធមួយបុកម្ដងដែរព្រោះខ្ញុំចង់ show ជា content ខ្ញុំជា content creator ខ្ញុំទៅថតរបៀបសល់ពេលក្រោយខ្ញុំទៅថត vlog ខ្លួនឯងយកមក upload នៅក្នុង channel YouTube ហ្នឹងទៅប៉ុន្តែបទពិសោធន៍ជាមួយនឹងការថត MV ដែលមានពីមុនមកខ្ញុំទៅដំបូងខ្ញុំទៅកាន់ frame live ចឹងចេះកាន់កាមេរ៉ាទៀតអត់ចេះframe ដំបូងហ្នឹងគឺជា frame តែឥឡូវបងចង់និយាយឥឡូវឥឡូវចេះចឹងមកថាកាន់ចេះកាមេរ៉ាខ្លួនឯងក៏ចេះកាន់ចេះថតចេះកាត់អត់កាត់ចេះចេះដឹកអត់ដឹកធ្លាប់ដឹកតែចឹងមកនិយាយពីបទពិសោធន៍សម្រាប់ការនិយាយថានិយាយខ្លីក្នុងគណៈពេលឥឡូវមានបទពិសោធន៍ធ្វើ MV ពីមុនមកមានយកលុយអូនទៅថតដោតតាមបទពិសោធន៍តែ Slide O មានបងមាន expectation ខ្ពស់មានន័យថាការរំពឹងទុកខ្ពស់របស់បងសម្រាប់ Slide O ខ្ពស់បងអញនិយាយអញ្ចឹងព្រោះអូនធ្លាប់ធ្វើអាហ្នឹងមកហើយធ្លាប់ស្គាល់ការរៀបចំថតអីហ្នឹងមក play និយាយខ្លីចាអញ្ចឹងការរំពឹងរបស់បងរៀងខ្ពស់បន្តិចសម្រាប់ខ្ញុំសម្រាប់អូនឯងហើយអ្វីដែលបងមើលបងរំពឹងខ្ពស់ហ្នឹងវារបៀបប៉ុណ្ណេះប៉ុន្តែនៅពេលដែលបានទទួលការបង្ហាញមកណៃថ្ងៃហ្នឹង
បងអត់ច្បាស់ថាវាប៉ុណ្ណឹងណា នៅពេលនេះ Sly O បានចាប់ផ្ដើមងឿងឆ្ងល់យ៉ាងខ្លាំងពីទំហំចិត្តរបស់ Director Yuki វាក៏ឡូចឹងណា និយាយទៅបងរំពឹងខ្ពស់មែនតើហើយបងនឹកស្មានថាវាពិតជាខ្ពស់ ខ្ញុំពិតជាអារម្មណ៍រំភើបជាងទទួលលទ្ធផលវគ្គរាល់ដងទេបងព្រោះខ្ញុំសប្បាយចិត្តដែលអ្វីដែលខ្ញុំនិយាយមកគាត់ទទួលយកបាន យ៉ាវាខ្ពស់មែនពីព្រោះមានតែ3ស៊ីនទេប៉ុន្តែស៊ីនមួយខ្លឹម MV pitch របស់ Sly O គឺខ្លាំងមានសាច់រឿងមួយច្បាស់មានស៊ីនបំបែកធំត្រូវ art direction ក៏មានទីតាំងក៏មានវាជា concept ណា បាទបង តែបងក៏សង្ឃឹមទៀតថានៅពេលវាចេញជារូបរាងមែនតើវាក៏នៅតែខ្ពស់ដូច concept ដែរ បាទបង កុំឲ្យថាយើងគេមិនពេលនិយាយខ្លាតែពេលចេញមកកូនឆ្មាប៉ុន្តែខ្ញុំមាន2ចំណុចសម្រាប់ Sly O ត្រឡប់ទៅវិញដោយដែលខ្ញុំបានសួរសំណួរទី1អញ្ចឹងថាកូនក្មេងដែលគាត់ទូថៃហ្នឹងជាណាគេចម្លើយរបស់ Sly O គឺជាខ្ញុំពីក្មេងអញ្ចឹងតើខ្ញុំពីក្មេងហ្នឹងធ្វើមិនឲ្យវា parallel មួយនឹងឯងឥឡូវណាអញ្ចឹងអា casting ហ្នឹងសំខាន់មែនតើកុំឲ្យយើងច្រមុះស្រួយដល់ពេលយើង casting កូនដែលជាតំណាងយើងមុខផ្សេងណាបើពំនោះទេអាមួយផ្លែតរបស់យើងហ្នឹងយើងឆ្ងល់ហ្មងថាចុះកូនទូថៃមកពីណា យកបងយក ចំណុចទី2គឺសំណួរដដែលដែលខ្ញុំសួរហ្នឹងគឺតើព្រោះដោយសារបទនេះទាំង Captain ក៏និយាយអូនឯងក៏បាននិយាយដែរថាវាបដោតខ្លាំងទៅលើអតីតកាលរបស់យើងតែអត្ថន័យបទរបស់ Sly O ឥឡូវនេះគឺឆុងចាប់ក្តីស្រមៃពាក្យតែក្តីស្រមៃគឺឥឡូវហ្នឹងឬក៏អនាគតកាលរូបភាពរបស់យើងតើមានកន្លែងណាវាគួរតែមានកន្លែងណាបង្ហាញពីឥឡូវអត់ឬក៏អត់ទេហើយបើអត់ដោយសារអីគេអាហ្នឹងបងអត់មានចម្លើយទេមានតែ Sly O មានចម្លើយហើយជំរឿសមួយណាក៏ដោយក៏ជាជំរឿសរបស់ Sly O ដែរអាហ្នឹងគឺជា quest មួយដែលបងឲ្យទៅហើយបងក៏រងចាំមើលដូចគ្នានៅពេលដែលចេញជា MV full មួយ បាទបងកុំបង ចឹងពី The Next Level Rapstar គឺ yes បានទេបង បាន អរគុណណាបង Sly O ពិតជារៀបចំបានល្អដោយបានបង្ហាញអំពីគំនិតរបស់ខ្លួននៅក្នុងការចង់បានពេលថតឈុតឆាកនីមួយៗ អរគុណអរគុណសូមបង សួរ សប្បាយបង រ៉េក៏បានផ្ដល់ជាមតិល្អៗបន្ថែមជាច្រើនដើម្បីឲ្យសម្លៀកបំពាក់របស់គាត់កាន់តែពិសេសនៅក្នុង MV What's your direction? What do you feel like you're going to do for that? ឃើញខ្លួនឯងថា outfit ខ្លួនឯងវា look cool ពេលប្រឡងតែខ្ញុំចង់ឲ្យគេឃើញ real មែនតើពី MV របស់ខ្ញុំអញ្ចឹងទៅខ្ញុំគិតថាវាមិនត្រូវការ outfit លយៗមកទេអញ្ចឹងខ្ញុំត្រូវការ5 outfit I do recommend that you show your outfit to the director before you come on set. So have that discussed before the day of, and then you can bring backups just in case that you want to switch it up. But definitely have that set in advance for sure. So, it's cool. You like? You like it? So I think you have this really cool swag about you, very natural. I just want to elevate it a bit, and with some color, with some interesting textiles, interesting like prints or contrasting accessories. I just want more playfulness, right? Performance, like I feel, yeah. Yes. Exactly. Cool. All right. Can we talk about one more thing? Một tiết. How do you feel? Your hair. So we love your long hair. Yeah. We don't want to cut it off. We want that hair. But maybe let's add some layers, some more intentional cut style to it. Shave it down on the side a bit. Just a little fresh take. How do you feel about that? ខ្ញុំមានអារម្មណ៍ថាខ្ញុំដឹងខ្លួនថាត្រូវរៀបចំខ្លួនបែបម៉េចសម្រាប់ហើយ fan ទស្សនិកជនខ្ញុំកាន់តែមើលឃើញខ្ញុំលេចធ្លោជាងនឹងបន្ថែមទៀត So you ច្បាស់ហើយត្រូវអត់ Yes sir Okay cool Yeah Yes sir បង Yes ថ្ងៃនេះ Sly O ជ្រើសរើសយកទីតាំងស្ថានីយ៍ប្រេងឥន្ធនៈ Peace ដើម្បីថតឈុតដំបូងរបស់ខ្លួន តិចទៀត MV ខ្ញុំនឹងចាប់ផ្ដើម run ហើយខ្ញុំពិតជាមានអារម្មណ៍រំភើបបដាដោយសារតែគ្រប់យ៉ាងខ្ញុំបានសម័យមកយូរមកថាខ្ញុំនឹងបានឱកាសទាំងអស់ហ្នឹងនៅមិនមានអារម្មណ៍ proud មួយខ្លួនឯងដែរគ្នាបាន
មកជួយចូលរួមកាមេរ៉ាចំពោះទីតាំងនៅការ៉ាសាំង Peace ពេលហ្នឹងយើង start scene 1 ហ្មងបញ្ហាដែលថត scene នឹងច្រើននោះដោយសារតែទី1វាមានតួច្រើនហើយយើងត្រូវថត one shot អញ្ចឹងពេលខ្លះយើងផាន scene មកតួគាត់អត់ទាន់ស្មានត្រូវពេលខ្លះយើងធ្លាក់ពីប្រួយមកវាអត់ទាន់ចំ timing ជាមួយនឹង beat drop មើងម៉ាត់ ខ្ញុំមកដើរតួជា cameo នៅក្នុង MV ហ្នឹងគឺអ្នកនិយាយព័ត៌មានពេលចេញក្បាលដំបងមកបត់ហ្នឹងគឺមានអ្នកនិយាយព័ត៌មានថាអូក្មេងហួងដងអីឥឡូវមកដល់ខ្លាយជា rap style ហ្នឹងហើយông đã location đi về là sao ở xây máy trong nhưng nói game mà nghe được máy lại bọn việc thôi bật thang bọn người ta director nhưng con lại xin cái này trên tất cả ba nhóm miền Tâyច្រើនខ្ញុំចង់បញ្ជាក់អំពី scene ហ្នឹងរបៀបតួអង្គខ្ញុំតែមួយឯងតែមានអារម្មណ៍ថាខ្ញុំធ្វើរឿងច្រើនខ្ញុំនៅផ្ទះបើអត់ធ្វើចម្រៀងខ្ញុំដើរបុកម្ដងបងនៅតាមគ្នា Let's go កាលពីមុនខ្ញុំហើកំប៉ុងហើអីពីកម្មវិធីការហ្នឹងតែខ្ញុំវិវត្តខ្លួនឯងទៅជារបៀបម៉ៅឲ្យក្មេងៗអ្នកតារឲ្យខ្ញុំប្រមូលអេតចាយហ្នឹងយកមកលក់ខ្ញុំមានទូមួយដែលរបៀបលាបពណ៌ខ្លួនឯងចង់បញ្ជាក់អំពីទោះបីជាចេញមកក្រៅត្រូវតែហ៊ាន show ពី color របស់ខ្លួនឯងអត់ខ្លាចបញ្ហាទាំងអស់ហ្នឹងបង What I think about him is like he's rad. He's like down for whatever. He's like got weird ideas and like he's like unique the way he's thinking about things and like unique person. Nó trong các thưa ca nghe mới nắng trong chưa có ba khlang một thêm hay có những stressច្រើនcùng gống xe khát AO Wi-Fi Wireless Internet of xeតាមផ្ទះបទពិសោធន៍ Wi-Fi 5G Xua bong Xua cách tánh Xua Trong ngày ní, xem vào chị ấy đó mi à rằm mày đấy mi à rằm tháp rồi bà rằm đây Khai ăn lọ chẳng tay Khai càng nghe mình nắng vì chênh mà ọt xa Để xa ta vì chia bật vì sao tim môi bảo nhóm Vì một màu nhưng mà đai thơ Mà ông vì nắng cứ cái lại Nên là thằng say cái rướng cứ say rừng bật bảo nhóm một Giờ cái lại Đi đó, là bọn nhóm quá nhỉ Tỏ đi chế Mày nhóm người mà bị đúng chắc Đây nên sao hãy đẹp lại đẹp Còn thơ càng bài nhật xa xa Tục lôi cả hãy rộng lại đẹp អារម្មណ៍របស់ខ្ញុំនៅពេលដែលបានស្ដាប់បទ JX លើកដំបូងគឺគ្រាន់តែចេញភ្លេងមកគឺដឹងថានឹងជា style របស់ JX ហ្មងតែគ្រាន់តែចំណុចមួយដែលរៀងឲ្យខ្ញុំមានជាចំណោទហ្នឹងគឺការប្រើពាក្យពេចន៍របស់គាត់ព្រោះវានៅខ្វះអាភាពកំិចកំមៅរបស់ JX ប៉ុន្តែជា color ក្នុងនាមជាសិល្បករគឺយើងឃើញច្បាស់ឮច្បាស់ហ្មងថាអូគាត់មាន color របស់គាត់ហើយបានប្រាប់គាត់ហើយថាបទហ្នឹងគឺធ្វើអត់ទាន់ហើយក៏មានអារម្មណ៍ថាខ្លាចខុសឆ្គងដែរប៉ុន្តែអត់អីទេថ្ងៃមុខទៅគឺខ្ញុំនឹងរែងថែមនៅប្រហែលជាប្រហែលថ្ងៃទៀតគឺនឹងរែងភ្លេងថែមនិងសរសេរ lyric បន្ថែមដោយសារតែខ្ញុំត្រូវកែ lyric ដែរ lyric ខ្លះទៅវាអត់សមនឹងខ្ញុំអើយឌឺហ្មងអូខេមិនដែរបងបទមួយហ្នឹងវាពិតជាតាម next level របស់គេមែន Thank you បងអញ្ចឹងវាធ្វើឲ្យបងហើយតែចង់ដឹងជាបន្តទៀតថា
ចម្រៀងយើងវាឡើងដល់ចំណុចហ្នឹងចឹងរូបភាពវាទៅមិនចឹងគឺខ្ញុំមាន mood board ខ្លះដើម្បី brief ទៅបងដែលថា MV ហ្នឹងចេញរូបភាពបែបម៉េចដែលខ្ញុំបាននិយាយមួយ director ហើយយល់បងចឹងគឺកន្លែងមួយនេះគឺលក្ខណៈថាខ្ញុំគឺជាក្មេងរោងចក្រមួយដែលធ្វើការនៅរោងចក្រដែលខ្ញុំហ្នឹងគឺធ្វើការបដាrap បដាដើម្បីពេញក្តីសម័យខ្លួនឯងហើយខ្ញុំនៅវល់ថាខ្ញុំហ្នឹងគឺនៅតែបែបហ្នឹងថាខ្ញុំហ្នឹងគួរធ្វើអីលក្ខណៈខ្ញុំជាកម្មកររោងចក្រឬក៏ខ្ញុំបំពេញក្តីសម័យខ្លួនឯងដែលហ៊ានចេញពីគំនាបមួយហ្នឹង mood and tone វិញគឺវាបែបជាងខ្មៅងឹតដែរយល់បងដែរហើយក្នុងចិត្តខ្ញុំគឺខ្ញុំគិតច្រើនយល់បងដែលងឹតហើយខ្ញុំសពិលក្នុងចិត្តលក្ខណៈខួរក្បាលខ្ញុំពងគិតអីផ្សេងតែការភ្នែកខ្ញុំគឺមើលឃើញភ្លេងអញ្ចឹងតែដូចជាក្នុងរូបនេះដែលមើលឃើញ piano នៅក្រោមហ្នឹងយល់បងវាធ្វើការបដាប៉ុន្តែនៅក្នុង vision របស់គាត់គឺមើលឃើញតន្ត្រីអញ្ចឹងបងនៅក្នុងសាច់រឿងទាំងមូលហ្នឹង JX គាត់កំពុងតែសម័យនៅឡើយព្រោះគាត់អត់ទាន់ដឹងថាទៅមុខឬក៏ធ្វើនឹងទៀតដូចមិញហ្នឹងប៉ុន្តែនៅក្នុង situation នៅក្នុង MV ហ្នឹងគាត់ស្ថិតនៅក្នុងការសម័យមួយតែបងចង់លើពី JX វិញថាបទនេះ MV នេះនិយាយពីដំណើរក្តីសុបិនរបស់អូនឯងហើយខ្លាចជាការពិតឬក៏វានៅតែជាក្តីសុបិនឬក៏អីគេឲ្យប្រកាសបងទទួលពីសាច់រឿងហ្នឹងវាដូចដំបងឡើយដូចមែនតែនបន្ទាប់មកមិនមែនតែនចង់វាដូចច្បល់ជួបគ្នាបន្តិចចឹងណាយល់បងដូចជាខ្ញុំពងសុបិនចឹងទៅគេមកដាស់ខ្ញុំអីចឹងទៅដូចអាឃ្លីចឹងគាត់ឯងងើបពីដេកអីហ្នឹងតែសុកខ្ញុំក៏ងើបមកអីបាត់កាយយល់សពទាំងអស់លីងហើយធ្វើឲ្យខ្ញុំហ្នឹងចាប់ដើមក្រោកឡើងដែលជាខ្លាមួយធ្វើដូចក្តីសុបិនយកមកវារូបភាពបង្ហាញពីសុបិនវាជាការយល់សពយេបងជាការយល់សពមួយចាំបងគិតថានេះចំណុចសំខាន់មែនតើដែលត្រូវតែនិយាយជាមួយនឹង director ជាមួយនឹងក្រុមការងារព្រោះតែអញ្ចឹងទេអាចច្រឡំយេបងច្រឡំអាពិភពលោកឥឡូវមួយអាក្តីសម័យរបស់យើងក្តីសម័យរបស់យើងតែច្រើនតែយើងអត់ច្បាស់ថាយើងសម័យក្នុងថ្ងៃតែមួយឬក៏ច្រើនថ្ងៃវាអាចច្បល់ច្រើនពេកបងចាហ្នឹងហើយប្លង់កន្លែងនេះគឺខ្ញុំជា rap star មួយរូបតែជា rap star នៅក្នុងរោងចក្រហ្នឹងតែមករោងចក្រហ្នឹងគឺខ្ញុំឆ្ងាយតែឯងយកហ្មងលក្ខណៈរោងចក្រហ្នឹងគឺមានខ្ញុំឯងដែលហ៊ានតាំងខ្លួនឯងជា superstar ក្នុងរោងចក្រអញ្ចឹងយល់ហើយខ្ញុំគឺដូចមាន stage មួយនៅក្នុងហ្នឹងអញ្ចឹងដែលខ្ញុំ perform នៅក្នុងរោងចក្រយល់ណាបងខ្ញុំឈុតនេះមានអ្នករាំទៀតយ៉ាបងមានអ្នករាំជាលក្ខណៈរាំឬក៏មកសម្ដែងជាសាច់រឿងដែលអាចជាអ្នកសម្ដែងបងលក្ខណៈស៊ីនហ្នឹងអាចជាខ្ញុំគិតថាខ្ញុំច្រៀងតែឯងលើម៉ាស៊ីនធ្វើការនឹងចឹងរឿងចឹងទៅឬក៏លើ stage អីមួយប៉ុន្តែអ្នកផ្សេងធ្វើការសម្រាប់MV របស់ JX ខ្ញុំឃើញថាសាច់រឿងរបស់គាត់ខ្លាំងហើយវិធីដំបូងរបស់គាត់តែម្ដងហើយគាត់មិនធ្លាប់បានប្រឡូកជាមួយនឹងវិស័យនឹងពីមុនមកអ្វីដែលខ្ញុំបារម្ភមកគឺខ្លាចតែអ្វីដែលយើងចង់បានហើយដល់ពេលចេញជាមួយវាមែនតើវាអាចល្អៀងគាត់នឹងអាចតំណែងធ្វើការផ្សាយតំណែងជាមួយ director ជាមួយអីហ្នឹងបានកម្រិតណាពីព្រោះអ្វីដែលខ្ញុំស្គាល់ពី JX គាត់រៀនអៀនច្រើនហើយថ្ងៃនេះមកពីផ្ទះធ្វើ MV pitching ជាមួយខ្ញុំគិតថានឹងបានទូរស័ព្ទលើកមកថាបានលុយទៅថតអត់ជឿជាក់ត្រូវតែជឿជាក់ចាលើបងខលទៅណារៀបសួរបងសម្រាប់ការផលិត MV មួយនេះគឺតើ Director Yuki នឹងសម្រេចចិត្តយ៉ាងណាចំពោះគម្រោងរបស់ JX No worry No worry ស្ទាយ JX គេមួយថ្ងៃនេះគេចឹងរហូតស្ទាយខ្ញុំនៅហ្នឹងបងកាត់តាមកាត់ថែនអូមានអារម្មណ៍ថាវីតូភ័យជាង JX ទៀតអូភ័យបងភ័យតែនេះតែមែនតើបាទមែនតែស្គាល់ណាហ្នឹងបងខ្ញុំដឹងតែចំណុចសម្រាប់ JX បងមានចំណុចរហូតដល់13ដែលត្រូវតែយកចិត្តទុកដាក់ហើយការសម្រួល
ចឹងចំណុចទី1គឺសាច់រឿងយើងនៅច្រើនដូចវាអត់ទាន់បើភាសាអង់គ្លេសគេហៅថា clear timeline មួយណា clear timeline ហ្នឹងមិនមែន timeline ថ្ងៃថតទេណា timeline នៃ MV ហ្នឹងតើវាពិភពលោករបស់យើងហ្នឹងតួអង្គម្នាក់ហ្នឹងវាប្រហែលថ្ងៃនៅទីណាខ្លះហ្នឹងហើយកន្លែងហ្នឹងត្រូវច្បាស់ទី2បងអត់ទាន់បានឃើញជាគេហៅថាម៉េច art direction set design កៅអៅតើពណ៌អីតំណាងអីកៅអៅរបៀបម៉េចនៅពិភពលោកមែនតើកៅអៅរបៀបម៉េចនៅពិភពលោកក្តីសម័យដែលខ្ញុំគិតថាហ្នឹងគឺជាមួយផ្នែកធំមែនតើដែលត្រូវចំណាយពេលធ្វើហ្នឹងហើយយ៉ាចំណុចទី3គឺទៅលើអ្វីដែលណៃនិយាយជាមួយនឹងbrand តើនឹង integrate brand របៀបមិនចូលទៅក្នុងហ្នឹងដោយកុំឲ្យបាត់ជាមួយសាច់រឿងរបស់យើងបាទបងព្រោះអានេះជា storytelling ជំរាបសួរ ចូលមកដល់ stylist JX ហាក់ដូចជាមិនមានកំណត់អ្វីទុកជាមុននៅក្នុងការប្រាប់ទៅដល់រេនោះទេand try different things, and I'm so happy that you agree that you got to do that here. And I do plan to get you the next level for this finale. Sure, it's cohesive. They're not blending in too much, but not popping out. So I suggest talking to your director more about the colors for the background dancers so they don't take away. We were thinking បទពិសោធន៍ដំបូងរបស់ JX ជាមួយនឹង stylist សម្រាប់ការថត MV ធ្វើឲ្យ JX មើលឃើញថាការរៀបចំរបស់គាត់គឺត្រូវមានច្រើនបន្ថែមទៀត very much streetwear, something that's like classy, but there's something about it that's kind of wow, you know? Like I think you look best when you're kind of like put together really nicely. You really wear clothes well. So I want to see that structuring in this music video for you. And actually in your future like artist persona. Very subtle, but I want to give you a fresh cut. I want to give you a fresh cut and maybe a little texture, so it's not so straight and wave, maybe a slight perm or some color. But I think if we kind of make it kind of tighter and tighter here, I think it could look really good and show your face more. Yeah. How do you think? កំណត់ទាំងអស់ហ្នឹងគឺខ្ញុំអត់មានអីដែលព្រួយបារម្ភទេ Thank you. Yes, Afghan. Yeah. Fighting. នេះគឺជាការចាប់ផ្ដើមដំបូងនៃជីវិតរបស់ JX នៅក្នុងការផលិត MV តើ JX អាចឈ្នះអំពីភាពអំអៀនរបស់ខ្លួនដើម្បីធ្វើ MV ដែលល្អបានដែរឬទេ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទ JX ហ្នឹងហើយថ្ងៃហ្នឹងគឺខ្ញុំកំពុងតែនៅរោងចក្រតកគឺយើងមកថត MV ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តក៏ដូចជាយើងភ័យអដោយសារតែវាជាបទពិសោធន៍លើកទី1របស់ខ្ញុំដោយសារពីមុនខ្ញុំមិនដែលថត MV ហើយថ្ងៃហ្នឹងបងស៊ីងគឺជា director របស់ខ្ញុំក្នុងការថត MV មួយហ្នឹងថ្ងៃហ្នឹងយើងត្រូវថតទាំងអស់5 scene ហើយខ្ញុំដែលកំពុងអង្គុយនេះគឺ scene ទី1 scene ដែលយើងវាមិនមែនជា scene intro ទេគ្រាន់តែយើងជា scene A roll ទី1មកពេញបងនៅក្នុងការធ្វើការងារមួយហ្នឹងខ្ញុំឈឺក្បាលខ្លាំងមែនទែនហើយក៏យើង stress ច្រើនដូចហ្នឹងរឿងខ្លះទៅក៏អត់រលូនរឿងខ្លះទៀតទៅក៏រលូនវាច្រើនសម្រាប់ខ្ញុំដោយសារវាជាលើកដំបូងប៉ុន្តែខ្ញុំនៅខំធ្វើឲ្យអស់ពីដៃពីជើងនិងសមត្ថភាពរបស់ខ្ញុំដែលខ្ញុំអាចធ្វើបានគាត់រៀងដៃថ្មីសូខាងណាបបាក់ប៉ុន្តែក៏គាត់ជាមនុស្សម្នាក់ព្យាយាមចង់ដឹងច្រើនអញ្ចឹងយើងជាមប្រាប់គាត់ឲ្យច្រើនហើយយ៉ាបើថាសួរពិបាកអត់ពិបាកបន្តិចតែសួរថាទៅអត់ទៅគាត់ស្ដាប់យោបល់ខ្ញុំដែរហើយគាត់ប្រាប់ idea មកកាន់ខ្ញុំថាអូល្អអញ្ចឹងសូមលះសូមឲ្យ energy ដែលជា star power ហ្មងបើទោះបីជានេះជាលើកដំបូងតែការថតបានបញ្ចប់ទៅតាមម៉ោងកំណត់ហើយ JX ក៏រីករាយជាមួយនឹងការសហការបានល្អរវាង director និងខ្លួនឯងផងដែរតាំងចិត្តខ្ពស់នៅពេលដែលចេញ MV ហ្នឹងគឺនឹងល្អនឹងអស្ចារ្យសម្រាប់ខ្ញុំហើយនឹងធ្វើឲ្យទស្សនិកជនមើលមកអស្ចារ្យដូចខ្ញុំដែរបន្ទាប់ពីឆ្លងផុតការផលិត MV បទចម្រៀងរួចមកថ្ងៃនេះ Rap Star ទាំង3ត្រូវចាប់ផ្ដើម makeover
ដើម្បីឲ្យខ្លាចតែជាតារាអាជីពមួយដួងការតុបតែងខ្លួនជាផ្នែកមួយដ៏សំខាន់របស់តារាអាជីពព្រោះវាបានបង្ហាញអំពីពណ៌អត្តសញ្ញាណរសជាតិនៃសិល្បៈទៅដល់អ្នកគាំទ្រឬ fan របស់ខ្លួនការ make over នៅក្នុងថ្ងៃនេះគឺផ្អែកទៅលើ stylist របស់ The Next Level Rap Star និងការតុបតែងខ្លួនរបស់ Revlon អ្នកឯកទេសរបស់យើងបានផ្ដោតសំខាន់ទៅលើសុខភាពស្បែកមុខការថែរក្សាសក់ពណ៌និងការតុបតែងខ្លួនតាំងពីចុងសក់ដល់ចុងជើងផ្អែកទៅលើអ្នកឯកទេសរបស់យើងនៅក្នុងថ្ងៃនេះការ make over នៅពេលនេះមិនមែនជាការផ្លាស់ប្ដូរពីមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ទៀតដែលភ្លេចអំពីអត្តសញ្ញាណរបស់ Rap Star នោះទេប៉ុន្តែជាការបញ្ចេញមកបន្ថែមនៃសម្រស់របស់ Rap Star ឲ្យអ្នកគាំទ្របានឃើញពីឥទ្ធិពលរបស់ខ្លួនកាន់តែច្បាស់ Rap Star ទាំង3ក៏ត្រូវរៀបចំឈុនដើម្បីជួបជាមួយនឹង Director Yuki នៅថ្ងៃស្អែកដើម្បីបង្ហាញនៅ MV ដំបូងរបស់ខ្លួន So this store is all about local brands. So we have only Khmer designers and everything is made in Cambodia. So I invite you to have a look of everything. Miss Diva, I would love for you to try this look by the designer Chakriya. Love all the styles we have at review. But the final looks we got for them is almost there. Not quite there. We're gonna look for a blazer for Chris Diva to kind of elevate the look a bit. Some more accessories. I want her hair straight. I want it to be like really like sassy and edgy. Right. Now I'm thinking for JX. His look was quite good. I want to do something kind of different with his hair and style it up a little bit more. It's like, oh, we were mentioning the crema as the head wrap. I think it's going to really bring his style to the next level. So we're excited for this. Yes! Let's go. នៅមានម្នាក់ទៀតដែលជា special guest សម្រាប់ថ្ងៃនេះហើយគាត់ក៏ជា គម្រោងសេខា AO Wi-Fi Wireless Internet of Things តាមផ្ទះបទពិសោធន៍ Wi-Fi 5G អាយ៉ាចំបងដូចមកពីណាអីសុំមើលមួយផ្លែសិនមើលមានអីចង់ប្រាប់បងអត់ ហ្នឹងមកយក first try បងមើល ហេ first try អូខេជាដំបូងចង់ប្រាប់ថាបងពិតជាមានមោទនភាពសម្រាប់ Rap Star ទាំង3ដួងដែលឈរនៅមុខបងថ្ងៃនេះហើយបងទទួលបានរូបភាពមួយដែលបងបានតន្ទឹងតាំងពី2សប្តាហ៍មុនថាបន្ទាប់ពី make over ហើយអ្នកទាំងអស់គ្នានឹងមកជាខ្លួនឯងហើយថ្ងៃនេះបងពិតជាឃើញមែនហើយបងអន្តរសាមែនតែនក្នុងការទៅមើល MV របស់អ្នកទាំង3រួចរាល់ដើម្បីឲ្យបងទៅមើល Ready បង Ready បង អូខេថ្ងៃនេះមិនមែនមានតែបងម្នាក់ទេដែលនឹងជាអ្នកនឹងមើលនៅ MV ទាំងអស់ហ្នឹងចឹងសូមស្វាគមន៍ judge របស់ Next Level Rap Star របស់យើងទាំងអស់គ្នា Yes Hello សួស្តីអូន Hello សុខសប្បាយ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  សុខសប្បាយសុខសប្បាយ សង្ហាស្រស់ស្អាត ញាក់ស្អាត Top 3 បាទសប្បាយចិត្តបងថ្ងៃនេះពួកខ្ញុំ ready ហើយសម្រាប់បើសិនជាមានអី comment ឬក៏ជួយប្រាប់តខ្ញុំនឹងនិយាយតទៀតហើយបងមិនដែរសម្រាប់ថ្ងៃនេះសប្បាយចិត្តឃើញបងប្អូនទៅជា Rap Star ហើយថ្ងៃនេះគឺយើងមកមើល MV បាទធ្លាប់តែឃើញពួកគាត់ perform លើឆាកឃើញថាវារៀង limited ដោយសារយើងត្រូវរៀប prop រៀបអីចឹងវាពិបាកជាមួយនឹងការបញ្ចេញ visual អញ្ចឹងខ្ញុំគិតថាវគ្គ music video នេះគឺជាវគ្គមួយដែលខ្ញុំអាចឃើញពី creative ឬក៏ vision របស់បេក្ខជនថែមទៀតបាទបងកុំបងចង់មើលឥឡូវបង ចង់មើលឥឡូវហ្មង បាទ អូខេមុនទៅឥឡូវបាននៅមានម្នាក់ទៀតដែលជា special guest សម្រាប់ថ្ងៃនេះស្វាគមន៍ Andrew Mom Andrew Mom Hello បង Hello លោក Andrew Mom ជាសហស្ថាបនិកនៃផលិតកម្មបារមីហើយក៏ជានាយកផលិតករនៃកម្មវិធី The Next Level Rap Star មួយរូបផងដែរ សុខសប្បាយបង Wow, you guys look good, huh? The style. What's the word? Langkalip. I love it. Yes. So, I really want to talk to you guys today. I'm so proud. You've come so far. My top 3 rap stars of the Next Level Rap Star. But here we are at the final stage. Who's going to be Lake Moy and who's going to join us at Bottom Mai? Whoa. So, Bottom Mai production, you mean Pam that's up at all. We have, of course, Vanda,
Norit, Yu Hai, Susanna, and Bantan. But after the show ends, Jin Min Pomoy. On top of show ni, you have your cash prize. You have your career ahead of you. But also we're gonna go to Tikrong, San Francisco, Empire Studio. We're going to record. You're gonna meet producers who will change your life. You're gonna meet people who will open the door for you to continue with your career very, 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 very far. Wow, so cool, bong. Are you guys ready? Ready, Mod? Ready, bong. Yeah. So let's go ទាំងអស់គ្នា Let's go, bong. Chris Diva បានអានគិកសមត្ថភាពមួយខែពេញមកនេះដោយប្រើរយៈពេល2សប្តាហ៍នៅក្នុងការអភិវឌ្ឍចម្រៀងនិងដំឡើង mood board ហើយ2សប្តាហ៍បន្តនៅក្នុងការផលិតវីដេអូចម្រៀង សុបិនមួយនេះខ្លាចទៅជាមែនដែរ តើការបង្ហាញស្នាដៃព្រៀងដំបូងឬ first draft របស់ Chris Diva ទទួលបានលទ្ធផលយ៉ាងណា សួរបងប្អូនសួរ Hello Diva Hi Welcome to final stage របស់យើង Diva មែនដែរ ខ្ញុំសប្បាយចិត្តហើយ excited នឹងបង្ហាញបងពី music video របស់ខ្ញុំយើងមានចំណងជើងថា Baddest in the game ហើយអត្ថន័យរបស់ Baddest in the game នេះគឺវាមិនធម្មតាជា music video ហើយនឹងចម្រៀងរបស់ខ្ញុំទេវាគឺជាការចងក្រងនៃជីវិតរបស់ខ្ញុំផ្ទាល់នៅក្នុងវិស័យ rap មួយនេះ មានអីពួកខ្ញុំចង់ជួយស្នាប់តែខ្មែរ I'm excited. Okay. អូខេបងអញ្ចឹងអីផ្សេងទៀតចាំខ្ញុំ explain បន្ទាប់ពីបងមើល MV ហើយអូខេបង Wow. Let's go. Good. Hey yo, what's up, area? I'm so sorry for being too iconic, and I'm so sorry that you were born to be a basic bitch. Here, baddest in the gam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 e. Be a buồn mắt cứ biết I love myself. Bà bóng xà lanh ôn bị lôi bàn ôn, yeah yeah. Bà sống niên khi nhung chơi thà sâu tuần. Bà trong mình chốt những được rap I never slap môn. Lời đời nhung đời nhung chỉ nè sao stay. Tôi nhẹ mình sao xa cả nhung là đặc kê. Trong mà chắc non nhưng mình đáy được rư chọn chọt các bố mình đáy trao tới tam tình lê. Chọt mua chơi trơn phlang từ lê chỉ vất đợi là bay. Thuộc luật được chiếc cả chọt chờ hiệp chạc stay. Let the box sát trơ lòng ai tơ chiếc say. Ai canh nhẹ ngay vì nhiên cả xám sổ bè. Baddest in the game, baddest in the game. Tất đầy nhung lăng em tất đầy vì lính hàng sạp lem lem. Baddest in the game, baddest in the game. Tăng nhung mình đáy con bài chiều rồi tới bằng tổ system. Baddest in the game, baddest in the game. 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 I'm the baddest. Now you wanna see me going crazy, huh? Okay, okay. ឡើយក៏បូស្រាប់ពេលដែលគ្រប់គ្នាកាំងនៅក្នុងការគិតចែកវិញចែកពេល evil នឹងអញ្ចឹងគ្រប់ក្រុងភ្លើចិត្តគ្មានអ្នកណាដែលអាចទុកចិត្តបញ្ជីមិត្តក៏ត្រូវបានបិទចូលកាន់តែចិត្តខ្ញុំកាន់តែខិតរៀនមិនឡានលុះហើយរៀនអញ្ចឹងអត់ឧបសគ្គដើរកាត់មុខចាប់បោកកុំមកចត់និស័យផ្ដាំចេញពីរឿងចង់រៃខំប្រឹងកាយខៃលោទឹកមាត់មានលំឡាយយកសំពីតយកមកដោះខាត់ស្បែកឲ្យវាចង់ភ្លេចខ្លាយទៅជាបិឆ្នៃឈ្មោះចង់ដូតមានទឹក10រៀលអ្នកធ្លាប់ស្អប់កុំសុំចាក់ដៃ BADDEST I'm so fucking bad and bossy BADDEST and now it's time to shake with me now say my name Diva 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 now say my name Diva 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 so if you wanna be the pain in my ass be my butt plug and stay where it belongs cause 我不管了了我不管了了 Baddest in the game, baddest in the game. Tất đầy nhung lăng em tất đầy vì lính hàng sạp lem lem. Baddest in the game, baddest in the game. Thắng được mình đáy con bài chiều rồi tới bằng tổ system. Baddest in the game, baddest in the game. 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 Victory! My enemy has been slain. Baddest in the game, baddest in the game. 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 Love you, area. Wow. Dang. Wow. music video នេះខ្ញុំត្រូវយើងនៅមានដូចជាប
បង្កើតបន្ថែម VFX ហើយ transition របស់យើងអាចនឹងមានដូរខ្លះហើយសម្រាប់ប្លង់ uncage ប្លង់ដែលខ្ញុំពាក់ឈុតខ្លាហ្នឹងគឺយើងត្រូវ add បញ្ចូលបន្ថែមច្រើនជាងនឹងទៀតហើយកាត់ប្លង់ផ្សេងចោលខ្ញុំអ្វីដែលខ្ញុំឃើញគឺ fit ធ្វើឲ្យ MV មួយហ្នឹងគឺវាមាន color ច្រើនក្នុងការមើលវាតាក់ទាញភ្នែកច្រើនមាន fit ហើយអ្វីដែលខ្ញុំស្រឡាញ់គឺប្លង់នៅពេលដែលភ្នែកនិយាយពីភ្នែកហ្នឹងបើគិតពី VFX ខ្ញុំគិតថាបើយើងប្រើភ្នែកដូចខ្លារបៀបឬក៏អីឬក៏មាន transition របៀប slow មានយឺតមានលឿនមានព្រោះឃើញប្លង់ភ្នែកមិញគឺច្រើនមែនតើហើយមុតភ្នែកមុតនៅពេលដែលមើលអញ្ចឹងវាអត់យើងអត់មានព្រិចឬក៏យើង shake ឬក៏អីទាំងនោះសម្រាប់ខ្ញុំចង់ឲ្យវា badass នៅក្នុងនឹងដូចចំណងជើងរបស់យើងអញ្ចឹងខ្ញុំគិតថា first draft បងនេះគឺវាល្អមែនតើគាត់ថាចំណុច outro ហ្នឹងវាមានអារម្មណ៍ថាវាអត់ទាន់មានអីដែលថាឆ្ងាញ់មានអារម្មណ៍ថាវាគ្រាន់តែមានអារម្មណ៍ថាខ្ញុំកំពុងមើលចាហ្នឹងគេធ្វើគេទៀតបន្តមកចប់យើងហ្មងអញ្ចឹងខ្ញុំគិតថាបើសិនជាអាចអានេះយើងអាច work ជាមួយ editor ឬក៏ director បន្ថែមព្រោះឲ្យយើងមានអារម្មណ៍ ending ហ្នឹងវាឆ្ងាញ់ព្រោះយើងចង់ឲ្យវាឡើងចុះដូចគ្នា MV យើងចាប់ដើមដំបូងបន្តមកយើងចុះបន្តមកអាចុងក្រោយយើងចង់ឲ្យវា peak អញ្ចឹងយើងអត់ចង់ឲ្យវា down អញ្ចឹងអាហ្នឹងវាជាចំណុចមួយដែលខ្ញុំគិតថាយើងអាច update វាតទៀតបាទបងអត់អីទេបងមើលឃើញថាល្អហើយបងសរសើរសម្រាប់ការចាប់ប្លង់ចាប់អីការធ្វើប្រូណែក៏វាល្អអីនិយាយទៅនិយាយសម្រាប់បងគឺល្អហើយអត់អីទេ This music video ខ្ញុំពេញចិត្ត Yeah, I'm very happy about it ខ្ញុំស្រឡាញ់ opening shot clear ច្បាស់4នាក់ white scene ចូលខ្ញុំ connect ទៅនៅតំណងខ្លាំង a very strong connection with you immediately and I go into your world I'm in it and thenខ្ញុំដឹងមាន VFX ទៀត right and then opening shot ព្រោះខ្ញុំសួរ how do we so Wang's long shot ប៉ុន្តែខ្ញុំបាន imagine how ឲ្យជាមួយ oh okay បន្ទាប់ពី like 5 second they're going to have VFX ទៀតតាមានទៀតសំខាន់ជាងគេសម្រាប់ music video នៅក្នុង industry របស់យើងអត់ compete ជាមួយ rapper ផ្សេងនៅអ្នកជាងផ្សេងយើង compete ជាមួយ the news យើង compete ជាមួយអ្នក complain យើង compete ជាមួយ food video so ឆ្ងាញ់ you know the fast cut យើង compete ជាមួយ for attention and for me music video នេះចាប់ខ្ញុំ very early all of the outfits a lot of scenes a lot done in Mangai is that right one day It's like less than 12 hours. I don't have many notes. I think I agree to my team on B and outro. The ending should make us feel a strong feeling of like complete, just like a movie. If a movie has a bad ending, then the gonna appear goes like this, you know? But I think Project Neeb in Sakura Nepal is so much potential. But I think what we need to see is the ending for your story, for your fans, and also just to encapsulate baddest in the game. Eva ចាំបង នៅមានចាំ feedback ដែលបងបាន share មុនថ្ងៃចេញទៅថតអត់ចាំបង អូខេឃើញថាខ្លួនឯងធ្វើបានអត់បានបងហ្នឹងហើយព្រោះពេលវេលាគឺជា big challenge សម្រាប់ Diva មែនតើទៅលើការផ្លាស់ប្ដូរ personality persona ខ្លួនឯងទាំងអារម្មណ៍ទាំងកៅអៅទាំង make up អីគឺជាគេថាមហិច្ឆតាធំមែនតើសម្រាប់ MV មួយនេះហើយសម្រាប់ខ្ញុំនៅពេលដែលបានឃើញ MV នេះហើយវាជា first cut ទៀតគឺមានអារម្មណ៍កោតសរសើរសម្រាប់ Diva មែនតើព្រោះអ្វីដែល Diva បានសន្យាថានឹងធ្វើនៅក្នុង MV ហ្នឹងវាចេញមកសម្រាប់ខ្ញុំមាន note មួយចំនួនតែតាក់ទងទៅលើតែការប្រើប្រាស់នៅគេហៅថាផ្នែកនៃ editing ពីព្រោះឥឡូវនេះយើង edit like ខ្ញុំ agree ជាមួយនឹង Andy នៅ opening shot is very powerful ចេញមកគឺអត់មានច្រឡំមួយណាគេគឺជា Chris Diva ហ្មងប៉ុន្តែមានចំណុចមួយដែលខ្ញុំអត់ទាន់ឃើញនៅក្នុង MV ហ្នឹងគឺuncaged moment របស់ Diva ចា៎តើកន្លែងណាដែលវា like uncaged របស់ Diva មកហ្នឹងហើយដែលខ្ញុំចាប់បានសម្ដីរបស់ Diva ថានៅមានកៅអៅឈុតកៅអៅខ្លាហ្នឹងហើយខ្ញុំជឿថាមានប្លង់ច្រើនមែនតើដែលអត់បានប្រើត្រូវទៅកោះកកាយហើយភាពចំរចនាសម្ព័ន្ធម្ដងតែខ្ញុំពិតជាទទួលស្គាល់មែនដោយសារមុននឹងខ្ញុំបង្ហាញគាត់ខ្ញុំបានមើលខ្លួនឯងហើយខ្ញុំរៀង
អត់សូវស្រឡាញ់កន្លែងប្លង់ក្រោយៗហ្នឹងដោយសារតែអីដែលខ្ញុំ expect ទុកខ្ញុំគិតថាវាចុងក្រោយហ្នឹងគឺជាប្លង់ដែល uncaged ហើយខ្ញុំថតបានប្លង់ស្អាតច្រើនមែនតើឈុតខ្លាហ្នឹងប៉ុន្តែបែរជាជាក់ស្ដែងយើងអត់សូវមានទេនៅក្នុង MV ហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាវាអត់ complete ទេខ្ញុំចង់សួរ Diva ដែរថាខាត់មួយនេះ Diva បាន sit in ជាមួយ editor ឬក៏ director នៅខ្ញុំអត់ទាន់បានជួបគ្នាកាត់នេះទេបងខ្ញុំ recommend ឲ្យ Diva sit in ហើយទៅរក footage ខ្លួនឯងពីព្រោះមានតែ Diva ឲ្យដឹងថាប្លង់កន្លែងហ្នឹង Diva ឈរដង្ហើមមិនកៅភ្នែកមិចការបង្ហាញអត្តសញ្ញាណអញ្ចឹងពេលខ្លះ editor គឺគាត់រកមើលតាណាក្លុកកលាក់កន្លែងណាដែលកាត់ទៅស្អាតតែវាអត់ដូចយើងទៅមើលជាសិល្បករឲ្យយើងដឹងថាអាប្លង់នេះជាប្លង់ខ្ញុំអានេះពេលខ្ញុំក្លាហានខ្ញុំចេញចាក់ពេលខ្ញុំមុខមុតខ្ញុំចេញចាក់ពេលខ្ញុំរៀងកាចខ្ញុំចេញចាក់វាមានអាបិទហ្នឹងហើយបង recommend ឲ្យ Diva sit in ហើយទៅមើល footage មួយហើយឆ្កឹះយកអាណាស្អាត play around ជាមួយនឹង editor ទៅមុខទៅក្រោយមិនដើម្បីតហ្នឹងដើម្បីឲ្យវាស្អាតហើយវាមានន័យទៀតបានឃើញ draft យើងចេញមក we make it happen យើងឃើញចន្លោះខ្វះខាតតិចតួចប៉ុន្តែពួកខ្ញុំទុកកន្លោឲ្យបង feedback វិញអញ្ចឹងណាហ្នឹងប៉ុណ្្នឹងទេបងតែបានស្ដាប់យោបល់បងហើយគាត់ថាយើងយកអាប់ដេតវាថែមទៀតបានច្រើនខ្ញុំគឺតាំងចិត្តមុខមុតខ្លាំងមែនតើលើកនេះដោយសារតែទី1ខ្ញុំអត់ចង់ឈប់ធ្វើការជាមួយ captain របស់ខ្ញុំទេខ្ញុំមានអារម្មណ៍ថាយើងស្និទ្ធគ្នារបៀបយើងធ្វើការជាមួយគ្នាចោះសម្រងខ្លាំងមែនតើហើយគ្រប់ពេលដែលគាត់ comment មកលើខ្ញុំម្ដងឲ្យខ្ញុំកែអីខ្ញុំធ្វើតាមគាត់ខ្ញុំតែងតែបានលទ្ធផលល្អខ្លាំងលើសពីការរំពឹងទុកដែលខ្ញុំអត់គិតថាខ្ញុំអាចធ្វើបានសង្ឃឹមថាជួបគ្នាម្ដងទៀតជាមួយនឹង final MV មួយដែល Diva នឹងមានមោទនភាពនិងមានភាពកត់សរសើរហើយពីសម្រាប់កម្មវិធីក៏ដូចជាពួកបងអរគ្នាគឺរីករាយនិងមោទនភាពសម្រាប់ Diva មែនតើចាអរគុណអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅរហូតដល់ថ្ងៃ MV ខ្ញុំត្រូវបានចេញជាផ្លូវការខ្ញុំនឹងព្យាយាមចំណាយពេលឲ្យច្រើនភាសាគ្នាជាមួយនឹង director ឲ្យច្បាស់លាស់គ្រប់ detail ទាំងអស់ដើម្បីនាំមកនៅផ្ទាំងទស្សនីយភាពថ្មីសម្រាប់អ្នកគាំទ្ររបស់ខ្ញុំហើយក៏ដូចជា The Next Level Rap Star ដូចគ្នា Slide O បើទោះបីជាមិនចេះអានឬសរសេរប៉ុន្តែបានចំណាយពេលអភិវឌ្ឍចម្រៀងនិងដំឡើង mood board និងផលិត MV បានយ៉ាងរលូនតើ first draft ឬស្នាដៃពង្រៀងដំបូងនៃ MV របស់គាត់អាចតាក់ចិត្តចាស់ដែរឬទេខ្ញុំសូមបងម្ដងទៀតថ្ងៃហ្នឹងខ្ញុំចង់ show ពេល MV ដែលខ្ញុំបានផលិត5ថ្ងៃមុនក្នុង MV ហ្នឹងខ្ញុំបាននិយាយពី topic ខ្ញុំបានចាប់ផ្ដើមសម័យតាំងពីតូចមកអញ្ចឹងក្នុង concept MV ហ្នឹងយើងបានបញ្ចូល scene creative ច្រើនមែនតើនៅក្នុងហ្នឹងខ្ញុំអត់ចង់អូសពេលវែងម្លាយយូរទេខ្ញុំចង់ show បងមើលភ្លាមៗតែម្ដងទេដែរបងអូខេ let's go let's go ទូរទស្សនិកជនព័ត៌មានសិល្បៈចំនួនទៅទីនេះយើងមកចាប់អារម្មណ៍អំពីក្មេងមួយរូបដែលមកពីខេត្តរតនគិរីធ្លាប់តែបបអណ្ដូងនៅពេលនេះខ្លាចតែជា rap star ដែលឈ្មោះថា Slide O ឆងខ្ញុំឆងចាក់ក្តីសម័យឆងខ្ញុំចង់ឆងខ្ញុំមិនឲ្យគេមើលងាយតម្លៃឆងបត់ខ្ញុំផ្ទុះលឺផងពេចក្រោយពីឆ្នៃឆងខ្ញុំចង់ឆងខ្ញុំទៅដល់យុគសម័យថ្មីគេមិននឹកស្មានថាខ្ញុំមកដល់ទីនេះ Yeah ខ្ញុំមានទូនាទីដែលចេញពីស្រុកខ្ញុំមិនចេះនៅសង្កត់មិនได้ចាំបាយស៊ីថាជីវិតខ្ញុំវាមិនដែលចេះសនុកស្វែងរកគ្រូវិធីខំធ្វើការទាំងយប់ទាំងខែចង់ឃើញឈ្មោះខ្ញុំនៅលើផែនទីដើរចូលវិស័យតន្ត្រីលើកពៀនឲ្យមក proud មិនបំពីអ្នកដតីឲ្យគេឈ្មោះខ្ញុំមកសោចូលទស្សសំណាវត្តដីកវៃខ្ញុំទៅតែមករាប់ពាន់អ្នកនៅសល់ថប់3មានខ្ញុំនៅក្នុងចំណោមឆងខ្ញុំឆងចាក់ក្តីសម័យឆងខ្ញុំចង់ឆងខ្ញុំមិនឲ្យគេមើលងាយតម្លៃឆងបត់ខ្ញុំផ្ទុះលឺផងពេចក្រោយពីឆ្នៃឆងខ្ញុំចង់ឆងខ្ញុំទៅដល់យុគសម័យថ្មីគុំបោះបងចៅក្តីស្រមៃមកពីទឹកដីក្រហមវើនស្អៃខ្ញុំមិនចង់បរិឆាយរឿងពីបាក់ខ្ញុំកំពុងរះលើពន្ធលឺថ្ងៃមានតែចង់ចាប់ញិចខ្ញុំដូចចៃគ្រីមខ្លួនចង់បានតែចង់ប្រឡៃដើរផ្លូវឆ្ងាយខ្ញុំមិនចេះវងវែងក្តីស្រមៃខ្ញុំគឺជាតន្ត្រីចូលមកខ្ញុំមិនទាន់លេងមកក្តីគ្រប់គ្នាឃើញខ្ញុំយកតសៃឃើញខ្ញុំអត់ស្រួលថាតមាត់ខ្ញុំអត់ប្រៃឃើញនៅស្ទើចង់បានដាក់ស្មារតីចូលនៅទីណាទៅតម្លៃការងារខ្ញុំធ្វើរាល់ថ្ងៃឃើញខ្ញុំមិនទាន់ចេះជំរាបក៏មិនចង់មកគំរាមក៏តែលើពីសំនៀងពុននៅខ្លាចពីសំដីឈ្មោះខ្ញុំក៏ចាំងលើកញ្ចក់គ្រប់គ្នាបានឃើញក៏ប្រកាសលើឲ្យបធរប្រធាងពួកស្ទើរធ្វើមកស្លាប់មិនចាំបាច់អ្នកត្រូវមើលមិនត្រូវការអ្នកស៊ីលើឬក៏ថាខ្ញុំនៅស្ទើរទីទៀតនឹងធ្វើឲ្យមើល
ឆងឆងខ្ញុំឆងឆងខ្ញុំឆងឆងចាក់ក្តីសម័យឆងឆងខ្ញុំចង់ឆងខ្ញុំមិនឲ្យគេមើលងាយតម្លៃឆងឆងបត់ខ្ញុំផ្ទុះលឺផងផងពេជ្រក្រៅពីឆ្នៃឆងឆងខ្ញុំចង់ឆងខ្ញុំទៅដល់យុគសម័យថ្មីWow. Cool. នៅក្នុង first cut នេះសម្រាប់ខ្ញុំអត់ទាន់ឃើញថា គម្រោង Seika AO Wi-Fi Wireless Internet of Things តាមផ្ទះបទពិសោធន៍ Wi-Fi 5G ខ្ញុំជឿថា MV ដែលខ្ញុំធ្វើនេះកម្រមានខ្ញុំកម្រឃើញនៅក្នុងស្រុកយើងណាបងចង់ឃើញមុខកន្លែង focus ឲ្យច្រើនបន្តិចកាត់ឡើងច្រើនពេកនៅក្នុងពេលតែមួយអញ្ចឹងបើសិនជាអាចមានប្លង់ចុងក្រោយឬក៏ប្លង់ intro បន្តិចឬក៏មិនកន្លែងណាក៏ដោយទៅថាមានចាប់អីច្បាស់តើមានកន្លែងណាដែលថា specific ដែលណែចង់បញ្ចូល meaning ទៅក្នុងនឹងឧទាហរណ៍ដូចមនុស្សលាបពណ៌ពេញខ្លួនមិញហ្នឹងតើវាមានន័យអីអត់ហើយមនុស្សកាន់ត្រីហ្នឹងវាមានន័យអីអត់ហើយមានមនុស្សស្រីឈររំពាក់អាវសរ៉ូបសក្រោយថ្ងៃហ្នឹងតើវាមានន័យអត់តាក់តងកន្លែងសិនខ្ញុំមនុស្សមកលាបពណ៌លើដងខ្លួនហ្នឹងខ្ញុំចង់បញ្ជាក់លើរបៀបដូចខ្ញុំចេញមកហៅ color ខ្លួនឯងខ្ញុំថាហ៊ានលាប color របស់ខ្លួនឯងដើម្បី show ប្រាប់គេថានេះជា color របស់ខ្ញុំអញ្ចឹងបងfeel ថា Slide-O បាន work ជាមួយ director ច្រើនហើយបានយល់ពី meaning យល់ពី concept យល់ពី scene មួយដែល director គាត់បានធ្វើបាទអញ្ចឹងវាជាចំណុចល្អមួយដែលថាណែជា real artist មួយដែលថាដឹងថាខ្លួនឯងធ្វើអី MV មួយនេះបងស្រឡាញ់ហើយស្រឡាញ់យឺចម្រៀងកណែគឺហុកលយស្រួលចាំស្រួលជាងតាមបានលឿនអញ្ចឹងហើយប្លង់បងតសាអ្នកដឹកគាត់រៀប scene អណៃល្អច្រើនបាទ So, Slide-O. Music video ni min kono pip. It's amazing. It's very good. Nang yim got ham be from the bone to the end. I engaged. You're not bored. I'm watching the whole time. People min plong turn and everything is plight and everything is whoa. And then ending, very good. You know, amazing scene. Bantai, I still feel like you might kein Slide-O enough. You're not a character, no knong art bah Jeremiah. And you could Slide-O music video. Of course, Jeremiah ban push you to the top ប៉ុន្តែនេះគឺឱកាសសម្រាប់អង្គុយជាមួយគាត់ជាមួយ director and make sure that Slide-O ជាតារា not just complying and crazy នឹងចាក់គោលវិស័យរបស់ director ពីព្រោះ it's not just about ទេពកោសលគាត់ទេពកោសល you it's about ពីរនាក់ or really the whole crew pushing all together មានផលិតផលកំពុងជាងគេ sit down with the director and find some scenes for you that makes you stand out តន់បងទទួលស្គាល់ពីគុណភាពថា MV នេះគឺមានគុណភាពខ្ពស់វាបាត់ message របស់ Slide-O បានមក pitch ថាអូខេបងខ្ញុំមានក្តីសម័យមកពីដីក្រហមមានឈុតកំប៉ុងទៅរោងការកំប៉ុងខ្ញុំមកអត់ចេះអានអត់ចេះសរសេរបងអត់ឃើញអាហ្នឹងពីអ្វីដែល pitch ហើយចេញមកក្រៅចេញមកនេះកុំច្រឡំថាបងថាវីដេអូអត់ល្អ This is ល្អមែនតើល្អប៉ុន្តែអត់ទាន់មានកន្លែងមួយថាអានេះ Slide-O ឃើញទៅគឺ message របស់ director over បទចម្រៀងនិង message របស់ Slide-O ខ្លួនឯងរឿងទាំងអស់ហ្នឹងគាត់មើលឃើញមកខ្ញុំជឿជាក់ថាវាធំធៅមែនវាមាន color ជេក្នុងហ្នឹងមែនក៏ប៉ុន្តែអ្វីដែល color ជេបានបង្កើតមកវាផ្ដើមចេញមកពីខ្ញុំដែរខ្លងដែរក្មេងប្រុសម្នាក់គាត់អស់ម៉ូតូមានម៉ាក់យាយមួយដែលគាត់ការអីហ្នឹងបងអត់ដឹងថាហ្នឹងតើវា relate មក Slide-O កន្លែងណាឬក៏គ្រាន់តែវាជាចំណៃភ្នែក you know so បងគាត់ថា Slide-O មាន team ល្អមែនតើតែមាន team ល្អហ្នឹងក៏មិនមែនមានន័យថាយើងដោះលែងដៃរបៀប
I have a best team ហើយយើងប្រឡែងណៃចោលហើយចំណុចសំខាន់គឺមាន team ល្អហ្នឹងហើយហត់ទៅត្រូវទៅដឹងទៀតថាសម្លេងរបស់យើងជាអីគេ color របស់យើងជាអីព្រោះអញ្ចឹងទេអតិពលរបស់គេខ្ពស់ជាងយើងអញ្ចឹងវាទៅជា product របស់គេមិន product របស់យើងហ្នឹងហើយខ្ញុំគិតថាខ្ញុំទៅអង្គុយតុពិភាក្សាជាមួយនឹង director ខ្ញុំបន្ថែមទៀតថា shot ទាំងអស់ហ្នឹងយើងគួរបញ្ចូល creative មួយដើម្បីឲ្យបញ្ជាក់ច្បាស់ថាវាជា color របស់ slide O នៅក្នុងហ្នឹងអញ្ចឹងពិភពលោកហ្នឹងបងឃើញថាអាហ្នឹងគឺ it's where slide O can slide in ចូលទៅក្នុងហ្នឹងចូលបានមកបើសម្រាប់បង you did it man yeah can do it អរគុណបង yes ហើយពាក្យពេចន៍ទាំងអស់ពី judge ពី EP គាត់បានបញ្យល់ខ្លួនឯងហ្នឹងគឺសិតតែជាចំណុចដែលឯងយកទៅថែមថយបានសម្រាប់បងគិតថាអ្វីដែលបងគិតហ្នឹងគឺក៏ដូចពួកគាត់ទាំងអស់គ្នាដែរ transition ជាពិសេស MV ហ្នឹងបទខ្លួនឯងវាកធៈវា hype អញ្ចឹង transition ត្រូវ on point on beat មែនតើហ្មងបាទបងពីមួយកន្លែងទៅមួយកន្លែងត្រូវចំ beat ណាដែលត្រូវបន្ទាប់ពីឈោងត្រូវខ្វាច់ទៅចំកន្លែង snare ឬក៏កន្លែង kick បងគាត់និយាយក្បោះក្បាយមែនតើបងគិតថាចំណុចទាំងអស់ហ្នឹង we still have last shot you know ម្ដងទៀតដើម្បី edit ហើយបង្ហាញទៅឲ្យទស្សនិកជនមើល JX បានចាប់ផ្ដើមវេកលើជាមួយនឹងពាក្យថាដំបងគឺដំឡើងមួយបទដំបងនិងផលិតវីដេអូចម្រៀងដំបងហើយនៅក្នុងថ្ងៃនេះក៏ជាថ្ងៃដែលត្រូវទស្សនាស្នាដៃដំបងនៃ MV របស់គាត់ផងដែរទៅបើយើងនិយាយពីដំណើរនៃការផ្សងព្រេងរបស់ JX វាធ្វើខ្ញុំភ័យដែរនេះវាជាអនាគតរបស់មនុស្សម្នាក់ដែលកំពុងតែមកប្រឡងដើម្បីស្វែងរកអនាគតខ្លួនឯងហើយពួកខ្ញុំខំប្រឹងមែនតើដើម្បីធ្វើបច្ចេកមួយពីវគ្គមួយទៅវគ្គមួយអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាយើងភ័យផងអរផងអញ្ចឹងចាប់ដើមមើលមកបងណាអូខេបងចាំហើយ go សម្រាប់ចាច់ទាំង3រូបក៏ដូចជា EP ទាំងពីរគឺខ្ញុំបារម្ភបងនៅរត់ជាងគេដោយសារតែគាត់ជាផ្នែកមួយដែលខ្លាំងដែលគាត់គឺមើលលើ performance ក៏ដូចជា MV ដូចគ្នាហើយទី2គឺបងយូគីហើយបើសិនជាបងយូគីធំគាត់មើល MV នឹងហើយថាចប់មួយម៉ាត់គឺចប់យើក្មេងខ្ញុំងើបមកពីរោងចក្រដៃមានសាក់ហើយខ្ញុំ rap like that ខំធ្វើការបែកញើសស្រាក់ស្រាក់ទុកលុយកាក់ហើយខ្ញុំ rock like that សមត្ថភាពខ្ញុំវិចមកមានក្តាប់គ្មាន flow ចាស់ flow hold like that គេឆ្ងល់ថាមានខ្ញុំនេះបាត់ព្រោះកំពុងតែ rap លើ stage like that ទោះបីលំបាកក៏ខ្ញុំនៅតែបន្តសំខាន់តម្លៃខ្ញុំវិថ្លៃតែល្អខ្វះអីនៅសອບខ្វះអីនៅគ្រប់ត្រូលពេលខ្ញុំដើរចេញក្រៅមានតែមើលមកកណោមានតែគ្រប់ត្រូលសាតខ្ញុំហើយមើលពួកអ្នកសោបវីដេយកមកខ្នើយអាណាធំខ្លាំងណាស់អោលោកអើយច្នៃមិនចង់ឲ្យខ្ញុំឡើងពោះឡើយទាំងអស់នេះបើមានការខំប្រឹងមិនដេកស្លាប់លឿនរឹងមានអ្នកខ្លះចង់ឲ្យយើងជាប់កាំងខំប្រឹងឈប់ទាំងដូចឆ្អឹងទៅពួកនឹងវាខ្លាចយើងដល់ទីណាខ្លះប្រឹងរៀបបារះខ្លះទៀតបោកប្រាស់ខ្លះដានតែខ្លះធ្វើមិត្តភក្តិខ្លះ fact ឈិនតិចពឹងពាក់លុយកាចេះអត់ក៏ពុំទាន់អាលូតហក់ហើយកុំវាលពួនលើបដូចជីងចក់ទោះបីវាយូរត្រង់តតែវាក្រនបើជីងធ្វើចោលលួចឆក់តគូទៅពេញបំពងឆងតែកាត់ឡាក្រហេតចាំមកផ្លែតវាមិនដែរឲ្យអ្នកលែតែបដាក្រោយគេមិនត្រូវខ្ជិលលួចដេកគេថាខ្ញុំនេះ rap មិនការទេកុំប្រឹងគេថាបត់ខ្ញុំស្ដាប់មិនការទេមើលអញ្ចឹងគេថាខ្ញុំមិនអាយល្បីទេកុំរំពើឥឡូវមកចាយនៅពេលដែលឃើញខ្ញុំឈើតំណឹងម៉េចឥឡូវណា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 ខំជិះពីដៃឆ្នៃពាក្យយកមកលេងហើយ change myself ឲ្យកាន់តែ hit គិតរងឲ្យតែស្អីគួរមិនដែរគេគ្រប់យ៉ាង make sense everything I did ពាក្យខ្លះនិយាយដូចត្រូវកំភ្លៀងពាក្យខ្លះក៏វារឿងជ្រឹងចង់តិច stop អត់ទៅនៃគិតគូវិនិច្ឆ័យខ្ញុំនិយាយពីអីក៏លន់មកថា shit man ខ្ញុំនិយាយមែនតើគាត់តែចេញមកភ្លាមផ្អើ captain អរគុណលោកគ្រូរៀបប្លង់រៀប plan អរគុណគ្រូណែ yes so respect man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  so respect win around ហ្វាយខ្ញុំលយឆាយនៅវគ្គបញ្ចប់ជួ fake មកហើយហ្វាយនៅពេលដែលឃើញខ្ញុំឡើងដល់ top ប្រហែលជាសោកស្ដាយព្រោះកាលពីមុនវាធ្លាប់តែស្អប់ខ្ញុំគិតតែ
រឿងសបាយមិនចេះចិនណានដូចពូអាឡោខ្ញុំ rap លៀងជាលបឿនថែនជីសលេងពេលគ្រូខ្ញុំមិនច្បាស់ដូចថ្ងៃហើយ look at me នេះហើយគឺជាក្របពេជ្រខ្ញុំចេះក្លាច់កាច់កងចង់ជួនជាប់ចិត្តស្អិល mood god flow reflect តែអ្នកប្រយ័ត្នស្ដាប់ហើយអត់វិភាគប្រៀបធៀបអត្តន័យចាក់ទឹកមិនលិចចង់ rap ដែរតែមិនកើតគួរបាត់ទៅពីសម្ដីលើដល់វិធីវាអត់កំណត់និយាយបានតែទ្រឹស្ដីធ្វើឲ្យបានតាណាឆាខ្ញុំនិយាយតែកាប់ប្រទេសនឹងឲ្យសំណេមចាំបង្ហើបទីមិនជួបមកហើយខ្ញុំចង់ធ្វើមុតតែខ្ញុំចាំដល់ត្រៃសើចតោងជាប់ទាំងត្រៃអានេះអត់ខួរគឺមិនចេះធ្វើអីឡើយព្រោះវាអត់គុំនឹកក៏តែដេកចំទឹកអូយអញនិយាយក្មេងខ្ញុំងើបមកពីរោងចក្រដៃមានសាសហើយខ្ញុំ rap like that ខំធ្វើការបែកញើសស្រាក់ទុកលុយកាក់ហើយខ្ញុំ rock like that សមត្ថភាពខ្ញុំវិចមកមានក្តាប់គ្មាន flow ចាស់ flow hold like that គេឆ្ងល់ថាមិនខ្ញុំនេះបាត់ព្រោះកំពុងតែ rap លើ stage like that sorry spec man sorry spec man sorry spec man sorry Jet on the map Wow នឹងពាក្យច្រើនខ្ញុំមើលឃើញ transition ជាមួយនឹង affect មិនតិចទៀតសម្រាប់ MV មួយហ្នឹងសំខាន់ហើយវាចូលមួយភ្លេងជាងហ្នឹងមិនតិចទៀតខ្ញុំមើលឃើញប៉ុណ្ណឹងគេហ្នឹងអត់ក៏ទាំង flow ទាំង beat ទាំងអី school អត់ទេលោសម្រាប់ MV មួយនេះប្លែកសម្រាប់បងហើយបងឃើញណា JX មានឱកាសធ្វើវីដេអូមួយនេះគឺលោសម្រាប់បងទាំងអស់បងតើ MV ហ្នឹងមាន creative របស់ JX ដែរមានគំនិតរបស់ JX ដែរនៅក្នុង MV មួយហ្នឹងមានបងដូចជាការនៅពេលដែលខ្ញុំ rap នៅក្នុងរោងចក្របងជាកន្លែងមួយដែលខ្ញុំចង់ឲ្យគេពងធ្វើការតែខ្ញុំ rap នៅកណ្ដាលតែឯងយល់បងកន្លែងពេលបដាម៉ូតូហើយហ្នឹងបងយល់បងតែប្លង់មិញដល់អត់តន់ឃើញមាននៅក្នុង MV ហ្នឹងប្លង់ខ្ញុំនិយាយមិញហ្នឹងមែនបងហ្នឹងហើយអាកន្លែងហ្នឹងដូចជាចាប់បានតិចដែលពូគាត់រុញតកកហ្នឹងទៅមុខហ្នឹងហើយខ្ញុំឈរ rap តែឯងឲ្យរោងចក្រហ្នឹងបងនៅកណ្ដាលយល់បងមានហ្នឹងមកបន្តិចច្រើនបន្តិចទៀតទៅលយជាងហ្នឹងទៀតសម្រាប់ MV មួយហ្នឹងអីដែលខ្ញុំព្រួយបារម្ភជាងគេទៅលើពួកគាត់ដែលគាត់មើលមកហ្នឹងខុសពីថ្ងៃដែលខ្ញុំតម្លាក់ mood board ហើយនិយាយប្រាប់គាត់សាច់រឿងហ្នឹងមិនតែដល់ពេល first draft គឺអត់មានសាច់រឿងមួយហ្នឹងអញ្ចឹងទៅខ្ញុំព្រួយបារម្ភមុនហើយថាគាត់នឹងអាចអត់យល់ខ្ញុំគិតថានៅពេលដែលនិយាយថាហ្នឹងវាជាចំណុចសំខាន់នៃ MV បងឯងត្រូវតែ show វាឲ្យច្បាស់សម្រាប់ audience ដូចគ្នាដោយសារពួកបងមើលមិញបងមានអារម្មណ៍ថានៅក្នុង MV ហ្នឹងមានតណៃម្នាក់ឯងអញ្ចឹងបើសិនជាណៃចង់បង្ហាញគេថាណៃមាន intention មួយចង់បង្ហាញគេថាណៃកំពុងតែ rap នៅក្នុងរោងចក្រហើយអ្នកផ្សេងកំពុងធ្វើការអញ្ចឹងយើងត្រូវមានប្លង់ដែលថាយើង show អ្នកផ្សេងទៀតដែលគាត់កំពុងធ្វើការណៃកំពុង rap បងពុំមិញបងមើលទៅបងមានអារម្មណ៍ថាបង feel ថាតណៃម្នាក់សម្រាប់បងមិញសំខាន់ជាងគេសម្រាប់ខ្ញុំពេលយើងមើល music video នេះនៅក្នុង first 10 second 15 second អត់មាន moment ចាប់ខ្ញុំ first shot cool ជាមួយ moto ប៉ុន្តែ first shot of JX មាន static shot មាន tripod shot មាន going slow and then ពេលយើងជួប JX first time ខ្ញុំមានអារម្មណ៍ថា0អត់ឡើងអត់ low មិនតែយើងអត់រំភើបបើសិនជាគេមើលគេឲ្យ10 second សម្រាប់អូខេផលិតផលនេះលយអត់លយ10 second ណែ skip យល់អត់យល់បងសំខាន់សម្រាប់ខ្ញុំជា music video នេះជា business card សម្រាប់ JX សម្រាប់ខ្ញុំដឹងនេះគឺជា draft ទី1ប៉ុន្តែសម្រាប់ខ្ញុំជាមួយ cuts សម្រាប់ លេងជាមួយ playing ខ្ញុំគិតថាខ្ញុំអត់មានអារម្មណ៍ដូចនេះ of the musicality of who are you JX មក pitch គឺមានប្លង់មួយដែលឃើញថា JX នៅក្នុងរោងចក្រនឹងហើយមានសមោគេហៅថាអ្នកតបធ្វើការនៅក្នុងហ្នឹងហើយមានតែ JX មួយដែលហ៊ានចាញ់មកដែលស្មើនឹងពាក្យថាក្លាហានមានន័យថាហ៊ានទម្លុះភាពភ័យខ្លាចរបស់ខ្លួនឯងដើម្បីដើររកក្តីសម័យតែសម្រាប់នៅក្នុង first cut នេះសម្រាប់ខ្ញុំអត់ទាន់ឃើញថាមានផាតណាមួយដែលឃើញថា JX បង្ហាញពីខ្លួនឯងណាភាគច្រើនគឺនៅជា lip sync ឡើយហ្នឹងហើយដូចជានៅមានខ្លះដែលគាត់អត់ទាន់បានដាក់បញ្ចូលបងមានជួបឧបសគ្គអីគេដែលអត់បានថតអ្វីដែលចង់ថតអីខ្លះអត់បានថតហ្នឹងគឺកន្លែងដែលខ្ញុំចង់បានជាកូន stage មួយដែលខ្ញុំ perform លើហ្នឹងថាក្នុងរោងចក្រតដែរ stage ហ្នឹងក្នុងរោងចក្រដែលខ្ញុំ perform ហ្មងហើយនឹងអត់បានមានតួដែលរិញច្រានខ្ញុំពេលខ្ញុំកំពុងធ្វើការដែរថ្លៃតែឯងដែលខ្ញុំច្រៀងគេធ្វើការអញ្ចឹងទៅ
អត់មានកន្លែងហ្នឹងទៀតបងនៅក្នុង MV មួយហ្នឹងបើនិយាយខ្លី first drama មួយហ្នឹងគឺអត់មាន story សោះយើហ្មងដែលមានតែខ្ញុំច្រៀងរាំរហូតដល់ចប់ហ្មងស្ដាប់ទៅអានេះពីបងដែលបងចាំជាមួយនឹង story របស់ JX ពីប្លង់មិញសិតតែប្លង់ធំយាបងអញ្ចឹងអាចឲ្យបងមកចំណុចធំមួយដែរថាដាច់ខាតត្រូវតែមាននៅក្នុងហ្នឹងអីគេ brand ដែលខ្ញុំចង់មានឬក៏សលេងអីមួយក៏បានដែរនៅពេលដែលខ្ញុំបដាបតោចូលដំបងដូចមានសលេងអីមួយគាត់ថាឃើញខ្ញុំភ្លាមឬសលេងក៏ហឹមមកហ្មងយាបងសម្រាប់ first drama មួយនេះកន្លែងដែលខ្ញុំស្ដាយជាងគេគឺកន្លែងដែលខ្ញុំស្លៀកឈុត rap star ដែលខ្ញុំមកបានច្រៀងឯងគឺខ្ញុំសំដែងសុទ្ធសាធយើហ្មងលាក់យើងជា rap star យើងគាត់ណារាំគាត់ណាកាយវិការទេអត់បានច្រៀងទេគេហ្នឹងគឺ lip sync រហូតតាំងដើមរហូតដល់ចប់អត់មានប្លង់មួយទេថាគាត់ណា pull មកមាន JX just ឈរឬក៏ជាខ្លួនឯងមើលទៅកាមេរ៉ាក្នុងភាពជឿជាក់ក្លាហានឬក៏អីរបៀបអញ្ចឹងអាហ្នឹងក៏ជា signature មួយដែលថាយើងនិយាយពី courage ហ្នឹងដែរអញ្ចឹងបើសិនជាអាចសុំប្លង់នឹងបន្ថែមបន្តិចពោះជា feedback របស់ខ្ញុំទៅលើផ្នែក directing ហ្មងហើយនិង editing ហ្មងខ្ញុំជឿថា footage នៅមានទៀតអត់ទាន់ប្រើអស់បាទអ្នកដែលអត់ស្គាល់ JX មើល MV នេះអត់ដឹងថា JX ជាណាគេទេអញ្ចឹងវាអាចមានវិធីសាស្ត្រមួយគឺការប្រើប្រាស់វីដេអូដែល JX បាន perform នៅលើឆាករបស់ Rap Star មានជា story មានអីហើយស្រាប់ដែលហ្នឹងយើងអាចយកវាទៅធ្វើជាគេហៅថា fast segment ឬក៏ជា flash back segment ឬក៏វាជា mix media style អីទាំងអស់ហ្នឹងហើយវាអាចបូកបញ្ចូលជាមួយ brand ឡើយវាជាអញ cake កន្លែងហ្នឹងអាហ្នឹងវាជា option ទី1 option ទី2នៅពេលដែលអាប្លង់ដែលក្រៅពី lip sync ហ្នឹងអាចនឹងឆ្កឹះយកតាប្លង់ណាដែលឃើញមុខ JX មួយកាមេរ៉ាជាមួយអីហ្នឹងជាគេហៅ persona គេហៅ persona របស់យើងជាមួយនឹង rap star តើជា JX ជាណាគេហ្នឹងអាចក្នុងការឲ្យវា match musicality ហ្នឹងក៏វាជា option ទី2ដែរ based on story ដែល JX បាន present វគ្គមុនជាមួយនឹង MV នេះអត់ទៅណាឆ្ងាយទេប៉ុន្តែគ្រាន់តែថាការកាត់ទាំងអស់អត់តន់ឲ្យមកនៅមកកន្លែងឲ្យវាទៅជាព្រួញតែមួយ comment ទាំងអស់ហ្នឹងគឺខ្ញុំនឹងយកទៅកែដើម្បីឲ្យមកលើក្រោយហ្នឹងគឺល្អខ្ញុំនឹងខំឲ្យអស់ពីពវៀនបតាំងថ្លៃប្រមាថខ្ញុំទាំងអស់ហ្មងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីកែ MV ហ្នឹងឲ្យល្អសម្រាប់ fan ដែលរងចាំមើល MV មួយនេះ បន្ទាប់ពីបានមើលវីដេអូចម្រៀងលើកដំបូងរបស់ Rap Star ទាំង3រូបមកនៅពេលនេះចាត់និង EP របស់យើងបានពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ជាថ្មីម្ដងទៀតលើចំណុចល្អនិងភាពខ្វះខាតដើម្បីឲ្យ Rap Star របស់យើងយកទៅត្រួតពិនិត្យកែលម្អនិងយកទៅធ្វើឲ្យកាន់តែពិសេសបន្ថែមទៀតវីដេអូចម្រៀងនេះគឺជាចំណុចពិសេសដើម្បីជំរុញឲ្យអ្នកគាំទ្រកាន់តែធ្វើការបោះឆ្នោតជូន Rap Star ទាំង3តើវីដេអូចម្រៀងមួយណាដែលលោកអ្នកចូលចិត្តសម្រាប់ខ្ញុំវីដេអូ JX ខ្វះច្រើនខ្វះសាច់រឿងដែលបង្ហាញអំពីអត្តសញ្ញាណរបស់គាត់អ្វីដែលគាត់ចង់បានយើងមើលមកចប់ទៅគឺមានតែ lip sync វាអត់មានអ្វីជា story សម្រាប់បង្ហាញឲ្យមហាជនគាត់មើលយល់អំពីអត្ថន័យដែលគាត់បានធ្វើបើសម្រាប់ចម្រៀងគឺល្អហើយចម្រៀងគាត់គឺ flow អីហ្នឹងគឺល្អទាំងអត្ថន័យនិយាយមកបង្ហាញរូបរាងពេញលេញសម្រាប់ខ្ញុំជាមួយ JX ខ្ញុំគិតថាគាត់មានគុណប្រយោជន៍ជាមួយ performance នៅក្នុង show របស់យើងពីព្រោះមកពី audition ទៅ collab ទៅ Queeness ទៅ international ទៅ legend and now យើងមាន challenge 6ខ្ញុំគិតថាគាត់មានចលនាមានសន្ទុះនឹងបើសិនជាយើង fan មកពី the show យើងដឹងអំពី history របស់គាត់យើងឃើញគាត់ okay music video នៅក្នុង factory គាត់និយាយអំពីនេះគឺជារឿងរបស់គាត់ okay មាន like full circle យើងបានឃើញ okay នេះគឺជា story របស់គាត់ប៉ុន្តែសម្រាប់យើង music video ទាំងអស់សំខាន់ជាងគេមាន at least មួយ hero shot យើងមកបានចាំមកប្លង់មួយយើងចាំ JX Chris Diva គាត់មាន style របស់គាត់ដែលថាអានឹងជា Diva មកតាំងពីវគ្គ audition មកហើយគឺ color គឺ color របស់គាត់បានបញ្ចូលនៅអត្ថន័យរបស់គាត់ដែលថាកៅអៅមួយសិតតែមាន meaning របស់គេអញ្ចឹងវាជាចំណុចមួយដែលថាល្អសម្រាប់គាត់ Diva គឺគាត់ធ្វើបានល្អសម្រាប់វគ្គ MV នេះបើទោះបីជាវាមិនទាន់ដែលថាមានអីអស្ចារ្យជាងនឹងទៀតក៏ប៉ុន្តែប៉ុណ្ណេះគឺខ្ញុំគិតថាវាអស្ចារ្យសម្រាប់គាត់ដែរអ្វីដែល Diva represent នេះគឺអាចនិយាយថាវាជាចំណុចរសើបសម្រាប់ស្រុកខ្មែរអញ្ចឹងសម្រាប់ MV ទី1នេះខ្ញុំឃើញថាយើងទទួលបាន
រូបភាពមួយដែល wow it's a អញនិយាយថាជា first transgender មួយដែលមាន MV មួយដែលនិយាយពីខ្លួនឯង it's not about love ប៉ុន្តែ it's about អីគេដែលគាត់ represent that's cool តែអាចអត់លើសពីគ្រាន់តែ cool ហ្នឹងដើមទុនទី1របស់ Slyo ដែលគាត់ invest ជាមួយនឹង Torrent សម្រាប់ MV មួយហ្នឹងខ្ញុំគិតថាវារៀងស្មុគស្មាញបន្តិចសម្រាប់ color គាត់ចង់ឲ្យ Slyo គិតបន្តិចទៀតថាតើនឹងជាអ្វីដែលខ្លួនឯងចង់បានពិតមែនអត់ដើម្បីបញ្ជាក់ពី color ខ្លួនឯងទៅកាន់គេប៉ុន្តែទោះបីគាត់ confuse ជាមួយខ្លួនឯងបន្តិចក៏ដោយប៉ុន្តែនៅតែសរសើរសម្រាប់ Slyo នៅតែសរសើរខ្ញុំជឿថា MV របស់ Slyo នឹងជា MV មួយដែលមនុស្សភាគច្រើនគឺគាត់ដាក់គេថាដកជាប់ច្រើនជាងគេអញ្ចឹងបើសិននិយាយតែរឿង challenge ត្រឹមតែ MV បន្ទុកគាត់ខ្ពស់ហើយប៉ុន្តែ challenge នេះសម្រាប់កម្មវិធី Rap Star របស់យើងមិនមែនដើម្បីតែឈ្នះទេនេះគឺជា career building គឺជា moment មួយដែលអនុញ្ញាតឲ្យ Rap Star របស់យើងទាំង3ដួងទៅរកខ្លួនឯងហើយមានឱកាសដែលមានក្រុមការងារមាន network មាន industry ដូចក្រុមការងារដូចយើងទាំងអស់ហ្នឹងមក support គាត់ហ្នឹងដើម្បីឲ្យគាត់រកឃើញខ្លួនឯងថា color គាត់ជា Rap Star ហ្នឹង Slyo Chris Diva JX ជាណាគេតាមរយៈ challenge ទាំងអស់អញ្ចឹងបាន show របស់យើងគឺបង្កើតមកគឺសិតតែមាន challenge ដើម្បីអីជំរុញពួកគាត់ដើម្បីទៅរកឲ្យគាត់បកមក stop ហើយមក stop ទៀតមក stop ហើយមក stop ទៀតអញ្ចឹងមកគ្រាន់តែធ្វើ MV មួយដើម្បីឈ្នះស្រួលទេប៉ុន្តែសំខាន់ដូចតែចាច់នឹងទាំងអស់គ្នាបានលើកឡើងមុនហ្នឹងគឺ what's next ឈ្នះ MV ហ្នឹងហើយតើអានឹងជា color របស់គាត់អត់ជារូបភាពជាអាធីមួយរូបដែលគាត់ចង់បង្ហាញអត់ជាអត្តសញ្ញាណរបស់គាត់ជាអីគេអានឹងគឺធំជាងគ្រាន់តែជា MV មួយដែល complete ក៏ប៉ុន្តែ MV ដែលស្អាតទាំងអស់ហ្នឹងណាបើសិនជាអត់មាន sponsor របស់យើងក៏យើងអត់អាចធ្វើវាឡើងបានដែរអញ្ចឹងជាដំបូងពួកយើងទាំង3នាក់សូមអរគុណដល់ Tiger Beer Music time is Tiger time ហើយមួយទៀតគឺចង់អរគុណទៅដល់ Cell Card Digital Light Connected ខ្ញុំក៏ចង់សូមអរគុណទៅ Peace Petroleum Cambodia Together we can ទឹកពិសាបរិសុទ្ធដាសានីជាមួយនឹង spray បំបត្តិការស្រេកទឹកអរគុណទៅដល់ខាងលេងខៀង Camera Shop Black Box Studio ហើយជាចុងក្រោយពួកយើងសូមអរគុណទៅដល់ Revlon បញ្ចេញមុនស្នេហ៍ពេញរាងកាយអញ្ចឹងបើសិនជាទាំងអស់គ្នាចង់ឃើញការសម្ដែងរបស់ពួកយើងផ្ទាល់គឺកុំភ្លេចចូលរួមឲ្យបានច្រើនកកទាំងអស់គ្នានៅថ្ងៃ Final Show របស់ពួកយើងបាទហើយកុំភ្លេច vote ដល់ខ្ញុំផងកុំភ្លេច vote ដល់ខ្ញុំហើយកុំភ្លេច vote ដល់ខ្ញុំផងហើយឆាក Final នឹងតែរង្គើយដោយសារតែមាន JX The Next Level Rap Star ឈានមកដល់ចំណុចនៃការកត់ត្រាប្រវត្តិសាស្ត្រថ្មីក្នុងវិស័យចម្រៀង rap ប្រជាជនកម្ពុជាតើ Rap Star រូបណាស័ក្តិសមនឹងទទួលបានងារជាម្ចាស់ជ័យលាភីដំបូងនៅក្នុងកម្មវិធី The Next Level Rap Star នារដូវកាលទី1នេះយើងសូមប្រកាសពីការបោះឆ្នោតដើម្បីស្វែងរកជ័យលាភីពីរវិធីងាយៗដើម្បីបោះឆ្នោតវិធីទី1តាមរយៈ Telegram លោកអ្នកគ្រាន់តែ scan QR code នៅលើអេក្រង់បន្ទាប់មកធ្វើតាមការណែនាំនៅក្នុង bot វិធីទី2តាមរយៈការផ្ញើសារ SMS គាំទ្រអតិថិជនដែលប្រើប្រាស់ប្រព័ន្ធ Cell Card អាចធ្វើការបោះឆ្នោតដោយវាយលេខសម្គាល់របស់បេក្ខជនដែលអ្នកចូលចិត្តបំផុតរួចផ្ញើទៅកាន់លេខ1690 Chris Diva មានលេខសម្គាល់ TR1 JX មានលេខសម្គាល់ TR2 Slyo មានលេខសម្គាល់ TR3 រាល់ការបោះឆ្នោតម្ដងចំណាយថវិកា30សេនការបោះឆ្នោតចាប់ផ្ដើមពីពេលនេះរហូតដល់ថ្ងៃទី1ខែឧសភាវេលាម៉ោង 10 យប់រវាង Slyo Chris Diva និង JX តើបេក្ខជនរូបណាដែលប្រជាជនកម្ពុជាជ្រើសរើសជាម្ចាស់ជ័យលាភី The Next Level Rap Star រដូវកាលទី1វិធីទី1ការបោះឆ្នោតតាមរយៈ Telegram លោកអ្នកគ្រាន់តែ scan QR code នៅលើអេក្រង់បន្ទាប់មកធ្វើតាមការណែនាំនៅក្នុង bot វិធីទី2ការបោះឆ្នោតតាមរយៈការផ្ញើសារ SMS អតិថិជនដែលប្រើប្រាស់ប្រព័ន្ធ Cell Card អាចធ្វើការបោះឆ្នោតដោយវាយលេខសម្គាល់របស់បេក្ខជនដែលអ្នកចូលចិត្តបំផុតរួចផ្ញើទៅកាន់លេខ1690 Chris Diva មានលេខសម្គាល់ FF1 Chutima មានលេខសម្គាល់ FF2 Fin មានលេខសម្គាល់ FF3 JX មានលេខសម្គាល់ FF4 Likazi មានលេខសម្គាល់ FF5 Wansa មានលេខសម្គាល់ FF6 Slyo មានលេខសម្គាល់ FF7
ទីទុយមានលេខសម្គាល់ FF8 Young GX មានលេខសម្គាល់ FF9 រាល់ការបោះឆ្នោតម្ដងចំណាយថវិកា30 សេន Rapstar របស់អ្នកជំរឿនរបស់អ្នកសូមខ្លាចជាចាត់មួយរបស់យើងដើម្បីជ្រើសរើស JLP Fan Favorite Vote បេក្ខជនដែលឈ្នះ Fan Favorite Vote នឹងទទួលបានកាត់ថននិងចេញបទចម្រៀងថ្មីមួយជាមួយនឹងផលិតកម្មបារមីសម្រាប់អ្នកដែលចូលរួមគាំទ្របោះឆ្នោត Rapstar ដែលអ្នកចូលចិត្តនឹងមានឱកាសឈ្នះសំបុត្រ VIP ដើម្បីចូលទស្សនាវគ្គផ្ដាច់ព្រាត់នៃកម្មវិធី The Next Level Rapstar ពេលវេលាដែលគ្រប់គ្នាកំពុងតែទន្ទឹងរង់ចាំបានមកដល់ហើយការប្រគំតន្ត្រីផ្ដាច់ព្រាត់ដ៏អស្ចារ្យ The Next Level Rapstar with Finale Concert ជួបជាមួយនឹង Jack Wanda Noren និង DJ ក្តឹបរួមជាមួយនឹង Captain Win Vitu Vito និង Yu Hai និងបេក្ខជនបេក្ខនារីទាំង13រូបព្រមទាំងតារាកិត្តិយសជើងចាស់ជាច្រើនរូបបន្ថែមទៀតតើនរណានឹងក្លាយទៅជាម្ចាស់ជ័យលាភី The Next Level Rapstar រដូវកាលទី1នេះសូមចូលរួមជាមួយនឹងពួកយើងនៅថ្ងៃទី1ខែឧសភានេះចាប់ពីវេលាម៉ោង 4 រសៀលតទៅនៅតំបន់ Picnic កោះនរាទេសនាដោយផ្ទាល់ឬតាមរយៈកញ្ចក់ទូរទស្សន៍ Bayon ទិញសម្បត្តិឥឡូវនេះតាមរយៈ Book Me Plus The Next Level Rapstar with Finale Concert Rung Sekat AO Wi-Fi Wireless Internet of ខ្សែតាមផ្ទះបទពិសោធន៍ Wi-Fi 5G សូមណែនាំគម្រោង Sekat AO Wi-Fi Wireless Internet of ខ្សែតាមផ្ទះបទពិសោធន៍ Wi-Fi 5G ល្បឿនរហូតដល់200 Megabit per second អាចស្វែងរកទិញបាននៅ Sekat Store ឥឡូវនេះភ្ជាប់គម្រោង Sekat AO Mobile ឥឡូវនេះលោកអ្នកនឹងទទួលបានទិន្នន័យ 5G បន្ថែម 10% ការផ្ដល់ជូននេះចាប់ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី30ខែមេសាឆ្នាំ2026នៅចាំមួយទៀតភ្ជាប់គម្រោង Sekat AO Mobile ឥឡូវនេះ